វត្តដាក់ទុកនេះតែម៉ែនិងឪជាព្រះដែលតាំងនៅក្នុងចិត្តរបស់យើងមិនទៅវត្តមិនគោរពព្រះក៏ហីចោះតែបានគោរពព្រះម៉ែគឺព្រះឪគឺជាមហាបុណ្យដ៏ធំធេងនឹងជាព្រះម៉ែជាព្រះនៅក្នុងចិត្តម៉ែជាគ្រូនៅក្នុងជីវិតជីវិតយើងតាំងពីកើតមករហូតបាត់បង់ម៉ែនៅក្នុងថ្ងៃនេះគាត់ជាគ្រូបង្ហាត់យើងជាគ្រូទូលមានព្រានបដៅយើងទាំងការនិយាយស្ដីក៏ម៉ែជាគ្រូបង្ហាត់កុំនិយាយពាក្យមិនល្អណាកូនកុំនិយាយពាក្យប្រហើនដាក់ចាស់ទុំត្រូវនិយាយពាក្យដូចនេះដូច្នោះនេះជាគ្រូម៉ែជាអ្នកបង្រៀនយើងទាំងពីភាសាហូបដេកស្លៀកពាក់រឿងរ៉ាវទាំងអស់ម៉ែក៏ជាគ្រូបង្រៀនរបស់យើងនៅក្នុងជីវិតយើងហ្នឹងគឺជាគ្រូបង្រៀនទាំងដេកទាំងដើរទាំងឈរទាំងអង្គុយទាំងស៊ីផឹកនិយាយស្ដាប់គិតគឺម៉ែជាគ្រូបង្រៀននៅក្នុងជីវិតរបស់យើងម៉ែក៏ជាព្រំសម្រាប់លិខិតជីវិតកូនដែរបើម៉ែឲ្យកូនតាំងនៅបានកូនតាំងនៅបើម៉ែមិនឲ្យកូននៅទេកូនអត់មានជីវិតរស់នៅដល់រាល់ថ្ងៃនេះទេព្រោះម៉ែជាអ្នករក្សាកឲ្យតាំងនៅបានបើម៉ែមិនចង់ឲ្យនៅទេកូនអត់អាចនៅបានទេអញ្ចឹងសរុបសេចក្តីមកថាម៉ែគឺជាមិត្តនៅក្នុងផ្ទះម៉ែគឺជាព្រះនៅក្នុងចិត្តម៉ែគឺជាគ្រូនៅក្នុងជីវិតឯម៉ែក៏ជាព្រំលិខិតជីវិតកូនដែរចាប់ពីពេលនេះតទៅម៉ែបាត់ហើយម៉ែលែងបានពិគ្រោះយោបល់ជាមួយយើងហើយម៉ែក៏លែងបានជាគ្រូបង្ហាត់យើងហើយហើយម៉ែក៏លែងបានព្រំលិខិតជីវិតកូនកែកុនកូនស្ដីបដៅកូនឬក៏ស្ដីបន្ទោសអីទៀតដែរតែអ្វីដែលយើងនៅបានក្នុងចិត្តរបស់យើងជាកូនជាចៅទាំងអស់គឺតាំងនៅក្នុងចិត្តគឺម៉ែគឺជាព្រះដែលមាននៅក្នុងចិត្តរបស់យើងរាល់ថ្ងៃដើមពោពីដើមឥឡូវបាក់អស់មួយដើមហើយដែលធ្លាប់ផ្ដល់មលុបឲ្យយើងតែនៅសល់ដើមពោមួយដើមទៀតនៅអង្គុយក្បែរយើងនឹងឯងចឹងខំថែដើមពោមួយដើមទៀតកុំឲ្យបាក់ព្រោះពីមុនយើងបានមលុបជ្រកគឺយើងជ្រកដើមពោពីដើមហ្នឹងបើឥឡូវមួយដើមបាក់ហើយរៀងក្តៅបន្តិចហើយណាញោមណាបាក់ហើយតែនៅសល់មួយដើមទៀតមិនតាន់អស់ឱកាសប្រមាណទេនៅសល់មួយដើមទៀតដែលយើងត្រូវជ្រកចឹងយើងថែរក្សាដើមពោមួយដើមហ្នឹងទៀតដែលផ្ដល់ក្តីត្រជាក់សម្រាប់យើងបន្តទៅទៀតអាត្មាលើកមកនេះមិនមែនអាត្មាមកដើម្បីញ៉ាំងឲ្យញោមមានវិយោគថែមទេតែសម្រាប់ទាំងអស់គ្នាសម្រាប់ទាំងអស់គ្នាបើមានម៉ែនៅបើមានឪនៅកុំឲ្យហួសពេលកុំឲ្យស្ដាយក្រោយរូតធ្វើល្អធ្វើឲ្យហើយព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ជាមួយនឹងព្រះអានន្ទថាមនាលអានន្ទជីវិតតថាគតនេះខ្លីណាស់ចិត្តអស់ពេលហើយការងារណាដែលធ្វើមិនតាន់ហើយចូលអ្នករូតធ្វើការងារនោះឲ្យហើយចោះដោយសេចក្តីមិនប្រមាទព្រះផ្ដាំអានន្ទអញ្ចឹង មុននឹងបរិនិព្វានដូច្នេះញោមហើយនឹងអាត្មាក៏ដូចគ្នាដែរបើមានម៉ែមានឪនៅរស់មិនតាន់ធ្វើល្អរូបធ្វើល្អសាងល្អឲ្យហើយតែដល់ពេលបាត់បង់គាត់ហើយបាននឹកសំណោះស្ដាយក្រោយជារឿងដែលយើងហួសពេលបាទហួសពេលអញ្ចឹងឥឡូវញោមអូនទៅហើយតែនៅសល់ញោមយ៉ាន់មួយទៀតជាឪពុកជាព្រះរស់នៅមានទៀតយើងនៅមានឱកាសបន្តទៀតហើយយើងរៀនទទួលស្គាល់នៅច្បាប់ធម្មជាតិណាញោមនឹងហៅតែច្បាប់ធម្មជាតិណាជីវិតគឺជាការតស៊ូតើយើងតស៊ូជាមួយអីខ្លះយើងតស៊ូជាមួយធម្មជាតិជីវិតយើងតស៊ូជាមួយមនុស្សជុំវិញជីវិតយើងតស៊ូជាមួយហេតុការណ៍គ្រប់យ៉ាងឥឡូវយើងនិយាយពីជីវិតគឺជាការតស៊ូគ្រប់រូបហ្នឹងសិតតែជីវិតជាការតស៊ូទាំងអស់ទី1តស៊ូជាមួយធម្មជាតិធម្មជាតិតែមានកើតមានចាស់ហើយហើយតែមានចាស់មានឈឺហើយហើយតែមានឈឺស្លាប់ហើយអញ្ចឹងជីវិតជាការតស៊ូតស៊ូជាមួយធម្មជាតិសប្តាហ៍ហ្នឹងយើងដឹងហើយថាធម្មជាតិវាត្រូវតែព្រាត់វាត្រូវតែចាស់វាត្រូវតែឈឺតែសួរយើងប្រឆាំងវាបានទេថាមិនបានដល់រាប់ណាប្រឆាំងមិនបានដល់រាប់នោះនៅពាក្យថាតស៊ូជានិច្ចឈឺតស៊ូទៅពេទ្យឃើញញោមអូននឹងសុកចិត្តកាត់ជើងក្លប់ទៅវត្តថ្វាយបង្គំលោកអង្គុយអីស្រួលទៅជួបលោកម្ដងម្ដងពិបាកអង្គុយពិបាកអង្គុយពិបាកបត់ជើងតស៊ូណាស់ហៅជីវិតគឺជាការតស៊ូតស៊ូជាមួយនឹងភាពចាស់ហ្នឹងភាពលំបាកហ្នឹងភាពឈឺហ្នឹងហើយសួរតែមានតែញោមអូនមួយមានគ្រប់តែគ្នាប្រសង់ក៏អញ្ចឹងលោកអាចារ្យយាយតាអាត្មាក៏អញ្ចឹងបាទនេះដែលយើងតស៊ូជាមួយនឹងរូបកាយដែលយើងខំទ្រវារាល់ថ្ងៃហ្នឹងតស៊ូថ្ងៃខ្លះឈឺក្បាលតស៊ូរថ្នាំមកលេបដើម្បីឲ្យបាត់ឈឺក្បាលពេលខ្លះលើសឈាមលេបថ្នាំទៀងទាត់ចុះមិនក៏ប្រឹងដែរថាប្រឹងតស៊ូដើម្បីឲ្យបានតាំងនៅហ្នឹងគេហៅធម្មជាតិណាច្បាប់ធម្មជាតិហ្នឹងអញ្ចឹងណាញោមណាតស៊ូមួយទៀតតស៊ូពេលដែលយើងឈឺហើយមើលនោះមើលពេកមិនបាត់ឥឡូវតស៊ូរហូតចុះចាញ់នៅពេលដែលយើងចុះចាញ់នៃការតស៊ូយើងដោតទងសមុខផ្ទះយើងប្រាប់អ្នកធ្វើដំណើរតាមផ្លូវថាញោមអ៊ុំសារ៉ែមហៅអូនតស៊ូលែងឈ្នះហើយសុំចុះចាញ់ហើយប្រាប់គេអ្នកធ្វើដំណើរណាឲ្យឃើញថាញោមអូនតស៊ូលែងបានជាមួយច្បាប់ធម្មជាតិហ្នឹងហើយគឺស្លាប់ពេលណាយើងស្លាប់គឺយើងឈប់តស៊ូបានហើយចុះចាញ់ហើយចឹងបានឲ្យតែចុះចាញ់យើងដោតទងមុខផ្ទះហើយចុះចាញ់យល់ទេញាតិញោមយល់ទេណាចុះចាញ់បើយើងអត់តាន់ដោតទងយើងអត់តាន់ចុះចាញ់ទេនៅខ្លាំងឡើយទេនៅខ្លាំងត្រឹមមកក្តៅខ្លួនត្រឹមមកអីលេបថ្នាំនៅមួយគ្រាប់ប្រឆាំងបានជាមួយនឹងឈឺត្រឹមមកសក់ស្កូវមានថ្នាំលាបដើម្បីឲ្យខ្មៅវិញបាននៅតស៊ូបានត្រឹមមកថ្មិញបាក់មានថ្មិញចំនួនបានណានៅតស៊ូបានត្រឹមមកហូបបាយលែងបានប៉ុន្តែអាចកាទៀវបាននៅតស៊ូបានអឺនៅបានត្រឹមមកធាត់អាចមាន ថ្នាំឲ្យស្គមបានត្រឹមមកស្គមអាចមានថ្នាំឲ្យថត់បាននៅតស៊ូបានប៉ុន្តែដល់ថ្ងៃនេះតស៊ូលែងបានចុះចាញ់ហើយចិត្តឯគុណឯងនិយាយរឿងតស៊ូមិនបានដល់ចុះចាញ់អញ្ចឹងបានន័យថាម៉េចបានន័យថាគ្រប់រូបគឺសុទ្ធតែទីបំផុតគឺលើកទងសចុះចាញ់បើដឹងថាចង់ចុងបញ្ចប់ចុះចាញ់ទាំងអស់គ្នាតើយើងគួរធ្វើរឿងរ៉ាវអាក្រក់អាក្រក់សម្រាប់ជីវិតយើងឬតើយើងគួរធ្វើរឿងមិនល្អសម្រាប់ជីវិតយើងឬបើចុងក្រោយនៃជីវិតត្រូវលើកទងសទាំងអស់គ្នាហ្នឹងអញ្ចឹងបានព្រះអង្គប្រាប់អានន្ទថាចូលធ្វើការងារណាដែលមិនតាន់ហើយធ្វើឲ្យហើយទៅដោយសេចក្តីមិនប្រមាទបានន័យថារស់នៅត្រូវសាងល្អគ្រប់យ៉ាងព្រោះទីបញ្ចប់នៃជីវិតហ្នឹងគឺអត់មានអីឈ្នះគេទេគឺចាញ់ហើយណាញាតិញោមណាចាព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ជាមួយនឹងព្រាហ្មណ៍ម្នាក់ដែលចូលទទួលសួរព្រះដែលមានអាយុដល់ទៅ120ហើយមានអាយុ120ហើយក្អេងក្អាងមកស្រុកមកភូមិនោះក្អេងក្អាងគាត់ថាបងប្អូនគាត់ស្លាប់អស់ហើយមានណាអាយុវែងប្រហែលគាត់ទេអញ្ចឹងអ្នកស្រុកអ្នកភូមិគេសរសើរគាត់ថាគាត់នឹងអាយុវែងណាដល់ទៅ120ហើយគាត់មិនងាយលើកដៃលំអោនលំតូនបណ្ដំកាយដាក់អ្នកណាទេព្រោះអត់មានណាប្អូនគាត់ផងអត់មានណាប្អូនមកស្រុកមកភូមិហ្នឹងគឺគាត់បងគេហ្មងអញ្ចឹងឲ្យថាគាត់អោនដាក់អ្នកណាគឺមិនខ្ចីគឺត្រូវតែគេអោនដាក់គាត់ព្រោះគាត់អាយុច្រើនជាងគេមានអ្នករបស់គាត់នឹងឡើងល្បីរន្ទឺពេញមកក្រុងសាវត្ថីណាញោមដោយសារល្បីថាគាត់អាយុច្រើនតែមិនចេះអណប់អ្នកណាទេហើយគាត់មានមោទនភាពថាអញអាយុច្រើនជាងគេពេលមួយឃើញបរិស័ទដើរពីវត្តចេតពុនទៅកាន់ផ្កាកាន់ភ្ញីចូលទៅហើយល្ងាចបន្តិចចេញមកវិញឃើញរាល់ថ្ងៃចឹងគាត់ចេះតែឆ្ងល់បើគាត់មិនសួរបើកាលណាគាត់សួរបានន័យថាម៉េចបានន័យថាគាត់អន់ព្រោះគាត់អាយុច្រើនគាត់មិនសួរគេទុកឲ្យគេប្រាប់ខ្លួនឯងមកនេះអញ្ចឹងឯងញោមតែវាអាចាំឲ្យគេប្រាប់ហ្នឹងវាអត់ងាយគេប្រាប់ព្រោះយើងនៅផ្ទះយើងឲ្យគេដើរតាមផ្លូវមុខណាគេប្រាប់យើងអញ្ចឹងថ្ងៃមួយគាត់ឡើងទៅកណ្ដាលផ្លូវចាំមើលវាដើរបុកអត់ស្រាប់ដើរនៅចំអាផ្លូវគេដើរមកពីវត្តចេតពុនមកវិញហ្នឹងដើរមកក៏អ្នកកាន់ការកាន់ភ្ញីដែលដើរចេញពីវត្តបូជាវត្តហើយចេញមកវិញហ្នឹងគាត់ហ្នឹងឡើងទៅជួបកណ្ដាលផ្លូវហ្នឹងតែគេអត់និយាយរកគាត់ទេណាគេនិយាយគ្នាគេហើយក៏ទៅព្រះសម្មាសម្ពុទ្ធទេសនាព្រោះណាព្រោះបត់ដើមព្រោះបត់កណ្ដាលព្រោះបត់ចុងពុទ្ធទេសនាព្រោះណាហើយព្រះអង្គសំគួរដល់ការគោរពណាព្រះអង្គមានគុណធម៌ល្អណាបរិស័ទសរសើរព្រះចឹងគេអត់និយាយដល់គាត់ថាឡើងទៅឲ្យគេដើរមកជួបងើនិយាយគេអត់និយាយដល់គាត់អាហ្នឹងពេលខ្លះដល់យើងរៀងលយពេកគេលែងនិយាយដល់ណាអាហ្នឹងលយផុតហ្នឹងហើយតែលយផុតចប់ហើយមែនទេយាយលយផុតគេលែងនិយាយរហូតទៀតប៉ុន្តែប្រសៀលអញ្ចឹងគេដើរចេញពីផ្ទះគេចូលវត្តគេនិយាយយើងនាំគ្នាយកផ្កាភ្ញីបូជាព្រះដល់ពេលគេចេញពីវត្តវិញគេដើរប្រសាស្ដាទេសនាព្រោះណាពុទ្ធព្រោះបត់ដើមព្រោះបត់កណ្ដាលហើយនឹងព្រោះបត់ចុងព្រះអង្គសំគួរដល់ការគោរពណាថាអញ្ចឹងរាល់ថ្ងៃគាត់លឺចឹង ចឹងគាត់តាំងចិត្តថាទៅវត្តម្ដងទៅជួបសមណៈគោតមនឹងម្ដងយ៉ាងម៉េចទៅកុំឲ្យគេថា10ដងព្រមស្មើនឹងជួបម្ដងអញ្ចឹងទៅជួបទៅដល់វត្តពុទ្ធព្រះអង្គមើលឧបនិស្ស័យរបស់តាព្រាមនឹងអាយុ120នឹងដឹងណាញោមណាថាមកបំណងអីហើយអញ្ចឹងទៅដល់កុដិសមណៈគោតមតដល់កុដិលោកមកទៅដល់ប្រកណ្ឌកុដិព្រះបរមសម្ពុទ្ធថ្ងៃហ្នឹងព្រះអង្គត្រូវគង់នៅចាំនៅមុខកុដិនឹងស្រេចមកហើយដឹងតែព្រាមហ្នឹងមិនអាចសួរតថាគតមុនទេតោះតែតថាគតសួរមុនព្រោះគាត់អាងតែគាត់អាយុច្រើនមិនចេះអាណប់អ្នកណាទេអញ្ចឹងព្រះអង្គមកគង់នៅមុខគាត់ព្រាមនឹងមកដល់អង្គុយក៏មិនអង្គុយនៅមួយកន្លែងក៏មិននៅមួយកន្លែងដើរទៅដើរមកដើរទៅដើរមកចាំមើលមកហៅអីឲ្យអង្គុយអត់ចាំមើលសួរព្រះចាំមើលព្រះហៅអីឲ្យអង្គុយអត់ដើរទៅដើរមកព្រះអង្គត្រាស់ថាមនាលព្រាមចូលអ្នកអង្គុយចុះចោហើយមកប្រាថ្នាប្រយោជន៍អ្វីចូលញ៉ាំងប្រយោជន៍ហ្នឹងឲ្យសម្រេចចោះព្រាមហ្នឹងតាទេក្មេងនេះល្អតាថាព្រះក្មេងហ្នឹងឆ្លាតតារុះរាយតាចេះដឹងដបោកដឹងទួលដឹងឯងមនុស្សអាយុច្រើនណាអញ្ចឹងក៏អង្គុយក៏លើកជាបញ្ហាដែលសមណៈគោតមឮគេថាសមណៈគោតមឯងដល់គួរនៃការគោរពណាជាអ្នកមានគុណធម៌ល្អណាតើគេគោរពនឹងគោរពត្រង់អ្វីយើងអាយុ120សំគួរការគោរពយើងកើតមុនគេព្រោះអាយុយើង120ហើយតែហេតុអីគេនាំគ្នាសរសើរសមណៈគោតមឯងថាសំគួរនៃការគោរពណាស់គោរពរឿងឯងជាទូទៅព្រាមដែលសួរអញ្ចឹងព្រះអត់ដែលឆ្លើយត្រង់មកវិញទេគឺព្រះអត់ឆ្លើយត្រង់ទេព្រះអង្គត្រូវសួរមកវិញមនាលព្រាមតើមនុស្សចាស់ចាស់លើអ្វីសួរអញ្ចឹងព្រាមនឹងតបថាទេចាស់តែអាយុច្រើនចាស់ដូចខ្ញុំព្រះអង្គ120ចាស់ព្រះដែលមានវិភាកព្រះអង្គត្រាស់ថាមនាលព្រាមអ្នកមិនទាន់ចាស់ទេឆ្ងល់ប្រយឯង120តែឯងមិនទាន់ចាស់ទៀតញ៉ែមិនទៅបើ120ហើយមិនទាន់ថាចាស់ទៀតណាគិតមិនព្រះអង្គត្រាស់ថាមនាលព្រាមអ្នកមិនទាន់ចាស់ទេនៅក្មេងឡើយទេហាចុះឥឡូវសមណៈគោតមជួយគិតមើលថាថាថាខ្ញុំព្រះអង្គនឹងនៅក្មេងយ៉ាងម៉េច120ណាមកភូមិនេះគេងាប់អស់ហើយនៅតែខ្ញុំទេ120មិនថាមិនទាន់ចាស់ហ្មងបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនាលព្រាមអ្នកដែលចាស់ពិតប្រាកដគឺទី1ចាស់ដោយខន្តីទី2ចាស់ដោយធិតិទី3ចាស់ដោយតមៈទី4ចាស់ដោយចកៈមនាលព្រាមអ្នកដែលចាស់ដោយបែបហ្នឹងគេហៅថាចាស់ពិតប្រាកដហើយឥឡូវញោមស្ដាប់តិចទៅគេលោញោមអាយុ70 80អត់ដឹងថាចាស់នៅហ៎ញោមណាមកប្រាប់ញោមទី1ចាស់ដោយខន្តីអំណត់បានអញ្ចឹងដល់យើងអំណត់ច្រើនព្រោះពេលខ្លះដូចអាត្មាលើកឡើងប្រាប់ញាតិញោមមិញអញ្ចឹងថាពេលខ្លះវាត្រូវតស៊ូជាមួយធម្មជាតិត្រូវអំណត់ខ្លាំងណាស់ណាញោមណាខន្តីហ្នឹងបានន័យថាអំណត់តស៊ូជាមួយឈឺតស៊ូជាមួយការចិញ្ចឹមជីវិតតស៊ូជាមួយរឿងរ៉ាវនៃជីវិតហ្នឹងមិនខ្វះតែញោមអាចតស៊ូដើម្បីរស់បានបើតស៊ូប៉ុណ្ណឹងរស់បានញោមក៏អាចតស៊ូសាងអំពើល្អបានដែរមែនទេញាតិញោមណា ណាសាងល្អបានអញ្ចឹងបើយើងតស៊ូលំបាកវេទនាបែបហ្នឹងហើយរឿងអីខំប្រឹងអំណត់អត់ធ្មត់ដើម្បីធ្វើទានដើម្បីសាងនៅកុសលដើម្បីរក្សាសិលដើម្បីសាងអំពើល្អរឿងអីធ្វើមិនបានមែនទេញាតិញោមអញ្ចឹងការដែលអំណត់មិនមែនរឿងតែមួយទេអំណត់ច្រើនរឿងណាអំណត់អត់ធ្មត់រឿងខ្លះពេលខឹងមិនអាចត្រូវខឹងបានទេទ្រាំណាញាតិញោមណាទ្រាំបានទ្រាំទៅរឿងខ្លះมันអាចបដិសេធបានយើងត្រូវទទួលស្គាល់ដូចរឿងស្លាប់នឹងអញ្ចឹងបដិសេធមិនបានទេហើយមកប្រាប់ញោមតែញោមមកកុំយំមានណាទៅខាមខាត់មិនឲ្យយំទេយំចោះតែមានតួនាទីប្រាប់ញោមថាมันអាចបដិសេធបានទេទ្រាំទៅញោមកាត់សេចក្តីសោកនឹងបានសិនទៅទ្រាំអត់បានទេអារឿងមិនឲ្យយំនេះគឺមិនអាចទេប៉ុន្តែអ្វីដែលយើងទ្រាំបានគឺអត់ធ្មត់ដើម្បីអីដើម្បីធ្វើកុសលសាងអំពើល្អបញ្ជូនឲ្យគាត់បន្ថែមហើយយើងដឹងខ្លួនយើងដូចម៉ែលើកឡើងចឹងម៉ែជាព្រះនៅក្នុងចិត្តគឺមានម៉ែរហូតគ្រប់យ៉ាងហើយឱកាសធ្វើបុណ្យកុសលបញ្ជូនគាត់បានគ្រប់យ៉ាងមែនទេញាតិញោមណាអញ្ចឹងដែលចាស់ពិតប្រាកដអត់ធ្មត់ចាស់ហើយអត់ធ្មត់ហើយបើចាស់ហើយនៅឆេវឆាវចាស់ហើយនៅខឹងច្រើនអាហ្នឹងអត់តាន់ចាស់ទេណាណាយាយលើកៅអីក្រោយតែនៅឆេវឆាវនៅលូនៅជេអីច្រើនហ្នឹងមិនតាន់ចាស់ទេណាតាមិញអាយុ120ប្រាស់ថាមិនតាន់ចាស់ប៉ុណ្ណាព្រោះនៅខឹងច្រើននៅពើងទ្រូងឡើយមកភូមិនេះមានណាដល់ឯងបើឯងអាយុ120ហើយមិនតាន់ចាស់ទេណាបងអត់តាន់ចាស់ទេមែនទេញាតិញោមអញ្ចឹងទ្រាំបានទ្រាំទៅកុំឆេវឆាវពេកណាយាយណាយាយលើកៅអីទ្រាំបានទ្រាំទៅញោមយ៉ាន់ចឹងដែរទ្រាំបានទ្រាំកុំខឹងច្រើនពេកណាញោមណាខ្លាចគេលោលើសឈាមខ្លាចលើសឈាមដើមមិនល្អបេះដូងមិនសូវស្រួលកន្លែងខ្លះគឺអត់ធ្មត់បានគឺជាបុគ្គលដែលចាស់ទុំពិតប្រាកដឃើញទេញាតិញោមតមុខតិចទៀតមនាលព្រាមអ្នកដែលមានធិតិក៏ជាចាស់ដែរធិតិហ្នឹងបានន័យថាស្ងប់ស្ងប់រងាប់ណាញោមណាស្ងប់រងាប់ចាកអំពើអាក្រក់មិនសាងអំពើអាក្រក់ទៀតទេឃើញទេស្ងប់រងាប់ហើយមិនជាអ្នកមានមានះមិនរឹងត្អឹងអាហ្នឹងក៏ចាស់ដែរណាញោមណាអញ្ចឹងព្រាមហ្នឹង120អត់តាន់ចាស់ទេព្រោះអត់តាន់ស្ងប់ផងហើយក៏មិនតាន់ជាអ្នកមានមានះដាក់ចុះផងឡើងទៅលើខ្នល់ដើម្បីឲ្យជួបគេឲ្យគេសួរមិនសួរគេមុនទេណាមានះហ្នឹងណាញាតិញោមអញ្ចឹងអ្នកដែលមានធិតិគឺស្ងប់ស្ងប់រងាប់ប្រះចាកនៅមានះទាំងឡាយទាំងពួងហើយញ៉ាំងនៅកុសលឲ្យកើតមិនធ្វើអំពើអកុសលទាំងឡាយទាំងពួងចាស់ពិតប្រាកដហើយឃើញទេញោមព្រះអង្គត្រាស់ទៀតថាធិតិហើយនៅតមៈតមៈហ្នឹងប្រែមកថាទូលមានតមៈហ្នឹងទូលមានអប់រំខ្លួនយើងទាំងកាយទាំងវិចារទាំងចិត្តអប់រំខ្លួនយើងចាស់ចាស់ហើយមិនងាយគេមកអប់រំទេណាដោយតាព្រាម120មិញហ្នឹងមិនងាយគេបដៅបានទេណាបដៅក៏មិនបើមកភូមិគាត់លោយើងគេទៅបដៅមិនអញ្ចឹងដែលចាស់ពិតប្រាកដគឺអប់រំខ្លួនឯងហើយជាយាយគេជាតាគេជាឪគេជាម៉ែគេនេះមិនងាយកូនណាបដៅបានទេតែបដៅមិនស្រួលតែអូកើតក្រោយអញផងមកបដៅអញឃើញទេមិនងាយទេណាញាតិញោមអញ្ចឹងមានតែអប់រំខ្លួនឯងទូលមានខ្លួនឯងអញ្ចឹងបានព្រាមនឹងថាអូត្រូវហើយមកភូមិនេះគ្មានណាដែលបដៅខ្ញុំព្រះអង្គទេអញ្ចឹងមកថាអប់រំខ្លួនឯងឃើញទេញាតិញោមចាកៈលះលះលះការកំណាញ់លះធ្លាប់តែរឹងត្អឹងឯងលះបើអ្នកប្រាជ្ញយ៉ាងណាក៏ដោយក៏ត្រូវតែចេះសាកសួរដែរបើមិនសាកសួរមិនមែនជាអ្នកប្រាជ្ញតែអ្នកមានយ៉ាងណាក៏ដោយ សេដ្ឋីក៏គង់តែត្រូវការបំបែកនេះពេលខ្លះខ្វះបំបែកនេះណាញាតិញោមរឿងខ្មែរយើងណាអញ្ចឹងគួរតែមានមានះដាក់ចុះបើចេះបុរាណថាអញ្ចេះញោមអ្នកចេះ10មិនស្មើអ្នកប្រសពមួយចេះយ៉ាងណាក៏ចាញ់អ្នកប្រសពដែរអញ្ចឹងទោះបីយ៉ាងណាក៏ដោយមានការលះមេនះលះភាពរឹងត្អឹងហ្នឹងដើម្បីធ្វើខ្លួនឯងឲ្យស័ក្តិសមជាមនុស្សចាស់ព្រាមស្ដាប់ព្រះអូព្រះអង្គហើយព្រះអង្គដូចផ្ងារបស់ដែលផ្កាប់ដឹងចឹងមករកព្រះអង្គយូរហើយមិនទុកពេលវេលាអីនៅដល់ថ្នាក់នេះទេព្រះអង្គហើយព្រះអង្គអស្ចារ្យចាប់ពីថ្ងៃនេះតទៅខ្ញុំព្រះអង្គឈប់រឹងស្អឹងហើយតាមពិតអាយុ120មានតអចាស់ហើយនៅក្មេងលហកឥឡូវនេះដឹងហើយដឹងហើយព្រះអង្គសូមព្រះអង្គទទួលស្គាល់ខ្ញុំព្រះអង្គជាឧបាសកមួយផងក្នុងសាសនាឃើញទេញោមញោមចឹងសរុបមកវិញថាពេលខ្លះយើងខ្លួនយើងចាស់ដែរប៉ុន្តែយើងអត់ដឹងថាវាត្រូវប្រឆាំងមួយអីខ្លះទេត្រូវតស៊ូមួយអីខ្លះទេចឹងតស៊ូជាមួយនឹងចាស់តស៊ូជាមួយនឹងឈឺដល់ស្លាប់លែងតស៊ូហើយណានោះលើកតុងនៅមុខរោងជប់តស៊ូហើយអញ្ចឹងឥឡូវយើងតស៊ូជាមួយនឹងចាស់ដោយគុណធម៌ណាញោមណាហ្នឹងហើយចាស់ដោយខន្តីចាស់ដោយធិតិចាស់ដោយសមៈចាស់ដោយចកៈយល់ទេញោមតស៊ូមួយទៀតគេហៅថាតស៊ូជាមួយនឹងមនុស្សជុំវិញខ្លួនយើងជីវិតជាការតស៊ូជាមួយមនុស្សជុំវិញខ្លួនយើងមនុស្សសង្គមមនុស្សបើយើងមិនតស៊ូពិបាកណាស់ណាញោមអូមិនបានទេចាក់លើចាក់ក្រោមខ្សឹបខ្សៀវឆ្កឹះឆ្កៀលបុករុកឯងប្តីប្រពន្ធសក់គ្នាសក់បុករុកឯងដល់ឆ្លោះគ្នាបែកចានបែកឆ្នាំងអស់លីងបានទេណាអញ្ចឹងមនុស្សហ្នឹងជីវិតហ្នឹងក៏ត្រូវតស៊ូមួយមនុស្សនៅជុំវិញយើងដែរបើតស៊ូមិនបានយើងបរាជ័យក៏តស៊ូមិនបានយើងបរាជ័យអញ្ចឹងជីវិតជាការតស៊ូតស៊ូទី1មួយធម្មជាតិគឺកើតចាស់ឈឺស្លាប់តស៊ូទី2មួយមនុស្សជុំវិញដែរយើងកំងមាត់គេឲ្យគេនិយាយយើងល្អទាំងអស់អត់បានទេអញ្ចឹងទ្រាំទៅប្រកាសណាស់គេនិយាយដើមយើងមិនខានទេមែនទេញោមណាអើចាស់ខ្ញុំខំធ្វើប៉ុណ្ណឹងដែរមិនក៏នៅតែនិយាយដើមខ្ញុំមិនល្អមិនអាចកំងមាត់គេបានទេអាហ្នឹងយើងត្រូវតស៊ូហើយយល់ព្រមទទួលស្គាល់ថារឿងហ្នឹងវាពិតអញ្ចឹងកុំកុំកុំដោយសារតែរឿងគេឯងខំធ្វើគេនិយាយមិនល្អបាក់ទឹកចិត្តអត់ទេព្រោះយើងត្រូវទទួលស្គាល់អញ្ចឹងយើងកំងមនុស្សនៅស្រុកភូមិទាំងអស់ឲ្យដូចគ្នាអត់បានទេមែនទេញោមព្រះល្អម្លឹងម្លឹងក៏គង់តែគេថាព្រះមិនល្អឃើញទេព្រះល្អម្លឹងម្លឹងគង់តែមាកន្តយាថាព្រះមិនល្អជួលគេនៅក្រុងកោសាំពីឲ្យជេរព្រះណាញោមអូហើយកាលនោះសម័យព្រះមានអ្នកស៊ីឈ្នួលជេរយើងឥឡូវវាអត់មានទេញោមណាមានណាគេស៊ីឈ្នួលជេរគិតម៉ោងអត់មានទេប៉ុន្តែសម័យព្រះមានអ្នកស៊ីឈ្នួលជេរគាត់តែសួរនរណាចង់ជេរខ្លះខ្ញុំឲ្យលុយនោះថាខ្ញុំក៏ជេរខ្ញុំក៏ជេរជួលបានមាគាត់និយាយជួលមនុស្សគាត់តែចាំជេរពុទ្ធណាព្រះអង្គនិមន្តបិណ្ឌបាតផ្លូវហ្នឹងទៅមួយអាណត់គាត់តែឃើញព្រះនិមន្តប្រាវចេញពីផ្ទះមកជេរមកជេរយកមកចុះស៊ីឈ្នួលហើយចឹងបានថាព្រះក៏គង់តែគេស្អប់មែនទេញោមណាចឹងយើងតស៊ូមួយមនុស្សជុំវិញយើងហ្នឹងមិនតម្រូវចិត្តមនុស្សបានគ្រប់គ្នាទេសំខាន់ធ្វើអ្វីដែលយើងអាចសบายចិត្តខ្លួនឯងរីករាយខ្លួនឯងនិងគិតតែធ្វើទៅមិនខុសច្បាប់រដ្ឋនឹងអំពើបាបនៅក្នុងសាសនាហ្នឹងយើងធ្វើទៅអស់ហើយមែនទេញោមណាព្រោះមនុស្សពេលខ្លះមនុស្សចាំអថាណាគេចូលបន10000គេថាអើយមានប៉ុណ្ណឹងដែរចូល10000ឃើញទេដល់តែគេចូល5000ដុល្លារងាប់ហើយចូលយកមុខមកអាងមានលុយឃើញទេញ៉េធ្វើត្រូវចិត្តមនុស្សដែរញ៉េអត់ត្រូវទេមែនទេញ៉េណាដោយអាត្មាធ្លាប់និយាយរឿងកូនហើយឪទៅទិញសត្វលាអញ្ចឹងណាយកមកជីកធ្វើម៉េចក៏មិនត្រូវដែរញោមស្ដាប់រឿងហ្នឹងណាធ្វើម៉េចក៏មិនត្រូវដែរ ទៅទិញយកមកជិះដល់តែទិញបានដើរចុកជើងមកវិញជិះទាំងកូនទាំងឪជិះតាមកាត់ពីពាំងស្ទងពាំងវែងយើងឡត់ដៃអ្នកពាំងស្ទងថាអ្នកពាំងវែងថាអ្នកឡត់ដៃក៏ថាមនុស្សឯមនុស្សទាំងឪទាំងកូនជិះសត្វលាម្ដងពីរនាក់មិនចេះអាណិតសត្វជិះតែមួយទៅវាថៃចាំបាច់ជិះទាំងឪទាំងកូនអត់ចេះអាណិតសត្វអ្នកពាំងតងក៏ថាអ្នកពាំងវែងក៏ថាអ្នកឡត់ដៃក៏ថាទៅដល់ផុតឡត់ដៃចុះទៀតអេមែនកូនដូចមិនកើតជិះទាំងឪទាំងកូនដូចមិនកើតទេឥឡូវកូនឯងនៅក្មេងមានកម្លាំងកូនឯងដើរទៅឪអ្នកជិះតែម្នាក់ឯងឪចាស់ហើយចេញពីនឹងទៅទៅកាត់ដកពណ៌នោះទៀតអ្នកភូមិគេថាទៀតអីចុះចាស់ហើយអត់ចេះអាណិតក្មេងឲ្យក្មេងដើរឯងចាស់ជិះតែម្នាក់ឯងមើលអើយចុះចាស់ចាស់អត់ចេះគិតក្មេងសោះអញ្ចឹងអាត្មានិយមផុតភូមិដកពណ៌កូនណាឪជិះគេថាឥឡូវកូនឯងជិះមកឪដើរវិញដូចមិនសមទេឪជិះម្ដងកូនដើរកូនជិះម្ដងឪដើរម្ដងនោះទៅដល់ភូមិ7ហ៎ភូមិ7ស្លេដល់កចាងអ្នកស្រុកអ្នកភូមិគេថាទៀតចុះក្មេងមានកម្លាំងពេញខ្លួនសុកចិត្តជិះឲ្យចាស់ដើរនេះដូចអត់សមហ្មងក្មេងឯងក៏មិនចេះអាណិតចាស់មនុស្សចាស់ឲ្យដើរឯងក្មេងឯនេះជិះផុតភូមិ7ផុតកចាងទៀតយើងដូចមិនកើតទេកូនណាកូនឯងជិះគេថាឪជិះគេថាបើជិះទាំងឪជិះទាំងកូនក៏គេថាមិនអាណិតសត្វតែឥឡូវយើងបាយជិះដើរទាំងអស់គ្នាហ្មងកូនក៏ដើរឪក៏ដើរបដើសត្វលាហ្នឹងដើរទៅទៅទៀតកាត់ភូមិទៀតផុតកចាងភូមិអីដល់នោះហើយចិត្តដល់នុបលោកហើយហ្នឹងហើយដល់ក្រាងចម្រើនណាតើទៅដល់ហ្នឹងហ่ะដល់ទៅដល់គេថាម៉េចគេថាទៀតហើយចុះមនុស្សអីឆោតមែនណោះមានសត្វលីហើយមិនជិះនាំគ្នាដើរហើយដើរតាំងពីណាពីណីមកមើលសុខចិត្តបដើសត្វលានឹងដើរអត់ព្រមជិះខុសទៀតខុសទៀតផុតភូមិនឹងទៀតនិយាយគ្នាទៀតណាជិះគេថាមិនជិះគេថាដើរសោះក៏គេថាតើឥឡូវកូនឯងនៅក្បាលលាឪនៅកតុយលាលីមកចាំមើលគេថាទៀតទេលីសត្វលានឹងហ្មងដល់ញោមលីដល់សេវានោះណាថាមិនថាលីមកមួយឪមួយកូនសួរតែគេថាទេថាទៀតចុះមនុស្សអីល្ងងម៉េះមានសត្វហើយមិនព្រមជិះទេនាំគ្នាលីថាទៀតអញ្ចឹងមកជីវិតនឹងងាប់បើគេថាណែជីវិតជាការតស៊ូជាមួយមនុស្សជុំវិញហ្នឹងគឺអញ្ចឹងរងពាក្យគេថាហើយបើចាំតែរងពាក្យគេថាញោមធ្វើអីអត់កើតទេយល់ទេញាតិញោមអញ្ចឹងចង់សុំសិលសុំទៅចង់ធ្វើទានធ្វើទៅចង់ជ្រះថ្លាធ្វើបុណ្យធ្វើទៅហើយចង់ចូលលុយប៉ុន្មានចូលទៅមិនបាច់ខ្មាស់ណាមិនបាច់ខ្វល់គេថាសំខាន់កើតចេញពីចិត្តខ្លួនយើងយល់ទេញាតិញោមហ្នឹងជីវិតជាការតស៊ូមួយទៀតជីវិតជាការតស៊ូជាមួយហេតុការណ៍ហេតុការណ៍គ្រប់យ៉ាងយើងមើលមិនឃើញទេហេតុការណ៍ទាំងហេតុភ្លឺទាំងហេតុងងឹតមែនទេញោមណាហេតុខ្លះវាមិនអាចទទួលយកបានហេតុខ្លះទទួលយកបានប៉ុន្តែតស៊ូតាំងពីដើមមកនៅតែតស៊ូបានណាហេតុការណ៍អស់ហ្នឹងណាហេតុការណ៍ខ្លះយើងសុខកើតពីប្តីយើងហេតុការណ៍ខ្លះប្តីសុខកើតពីកូនយើងហេតុការណ៍ខ្លះកូនសុខកើតពីអ្នកចិត្តខាងមិនបានទេហេតុការណ៍ខ្លះគិតមិនដល់ញាតិញោមណាតែនៅរស់បានដល់រាល់ថ្ងៃទៅរួចអញ្ចឹងជីវិតបែបហ្នឹងឯងណាញោមណាដូច្នេះសរុបធម៌នឹងមកវិញថាជីវិតគឺជាការតស៊ូឥឡូវតស៊ូបានតស៊ូសិនទៅញោមអូនឈប់ហើយឈប់តស៊ូបានហើយណាញោមណាលើកទងសមុខផ្ទះហើយអញ្ចឹងយើងនៅតស៊ូបានតស៊ូហើយខំសាងល្អផងណាញោមណាហើយខំធ្វើល្អបន្តទៀតផងក៏សូមអនុមោទនាចប់ហើយ។ ការសម្ដែងធម៌ទេសនាប្រមាណប៉ុណ្ណេះលើសលោះខ្វះខាតយ៉ាងណាសូមអស់លោកសប្បុរសខន្តីអភ័យទោសសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតិទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃពេអ្នកសមត្តាធម៌ទេសនាចប់ប៉ុណ្ណេះអេវ៉ាំងនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថុរតនតយស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតន៍បឋមរតន៍និងព្រះសង្ឃរតន៍ដោយសេចក្តីគោរពជ្រះថ្លាដ៏ពងខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះព្រះគុណម្ចាស់ប្រធេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងខ្ពង់ខ្ពស់ពីខ្ញុំព្រះករុណាអាត្មាភាពសូមចម្រើនពរចំពោះពុទ្ធបរិស័ទញោមញាតិប្រុសស្រីទាំងអស់ជាពិសេសក្រុមគ្រួសារនៃសពដែលមានវិយោគព្រោះគ្រួសារនៃសពគឺឯកឧត្តមសេនីយ៍តោខេមនិននាយសេនាធិការរងកងពលតូចលេខ70ដែលបានធ្វើមរណភាពកាលពីថ្ងៃច័ន្ទ1រោចខែអាសត់ពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី30ខែតុលា2023វេលាម៉ោង9:30នាទីយប់ដោយរោគាពៀតក្នុងជនអាយុ63ឆ្នាំពិធីបុណ្យនេះប្រារព្ធធ្វើនៅគេហដ្ឋានភូមិតាយឹងឃុំជំរះពេនស្រុកសំរោងខេត្តតាកែវចំនួន2យប់3ថ្ងៃនេះ2យប់ណាខុសហើយអញ្ចឹង3យប់ហើយ3យប់យប់នេះយប់នេះយប់ថ្ងៃពុធណាថ្ងៃពុធប្រហែលរោចទេនេះ3រោចខែអាសត់ត្រូវនៅថ្ងៃទី1ខែវិច្ឆិកា2023ហើយក៏បាននិមន្តធម្មកថាទេសនាអស់មួយយប់ហើយនៅថ្ងៃនេះគឺជាថ្ងៃយប់យប់ឆ្លងយប់ហ្នឹងឯងយប់បូជាអាត្មាភាពក៏បានទទួលភារៈជាអ្នកទេសនាដើម្បីបានឱកាសលើកឡើងនៅបឋមកថាខ្លះខ្លះចូលរួមរំលែកទុកជាមួយក្រុមគ្រួសារនៃសង្ឃថ្ងៃនេះគឺទេសនាអ្នកមានបុណ្យស័ក្តិជានាយសេនាធិការចម្រុះកងពលតូចលេខ70ជានាយឧត្តមសេនីយ៍តោផងដូច្នេះសបញ្ជាក់ថាកាលណានិយាយពីមច្ចុរាជគឺអត់ស្គាល់ឧត្តមសេនីយ៍តោឧត្តមសេនីយ៍ឯកទេកាលណាយើងនិយាយពីមច្ចុរាជណាញោមព្រោះនៅក្នុងពុទ្ធសាសនាយើងដោយដែលពុទ្ធបរិស័ទបានជ្រាបហើយថា ទោះបីមានរិទ្ធមានកម្លាំងមានអំណាចមានបុណ្យស័ក្តិមានទ្រព្យសម្បត្តិយ៉ាងណាក៏ដោយក៏មច្ចុរាជមិនបានខ្លាចយើងដែរសំបីតែព្រះសម្មាសម្ពុទ្ធជាម្ចាស់ក៏មច្ចុរាជមិនបានខ្លាចដែរមច្ចុរាជពាក្យថាមច្ចុគឺប្រែមកថាស្លាប់រាជៈប្រែថាស្ដេចចឹងបានន័យថាជាស្ដេចលើអ្វីអ្វីទាំងអស់គឺមច្ចុរាជហ្នឹងចុងក្រោយគឺត្រូវតែបាត់បង់ជីវិតដូចគ្នាសំបីតែព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះសម្មាសម្ពុទ្ធព្រះអង្គនៅក្រោមអំណាចរបស់មច្ចុរាជបានតែពេលដែលព្រះអង្គត្រាស់ដឹងនឹងតែម្ដងនឹងទៀតទេក្រោយពេលដែលព្រះអង្គបរិនិព្វានមច្ចុរាជលែងមានសិទ្ធិមានអំណាចដើម្បីគ្របសង្កត់លើព្រះអង្គហើយបាទព្រោះដោយសារតែរឿងនឹងហើយបានព្រះពុទ្ធអង្គព្រះអង្គខំសន្សំបារមីរហូតដើម្បីបានត្រាស់ដឹងជាពុទ្ធដំបូងនៃការនឹកឃើញសន្សំបារមីជាតិដំបូងរបស់ព្រះអង្គគឺព្រះអង្គហែលកាត់សមុទ្រញាតិញោមស្ដាប់រឿងហ្នឹងតិចទៅកាលនោះព្រះបរមសម្ពុទ្ធយើងនៅជាព្រះមិនតាន់ជាព្រះបរមពោធិសត្វទេពាក្យថាព្រះបរមពោធិសត្វបានន័យថាអ្នកដែលស្វែងរកការត្រាស់ដឹងហើយជាតិដំបូងរបស់ព្រះអង្គកើតនៅក្នុងត្រកូលព្រាហ្មណ៍មួយមិនជាអ្នកធូធាប្រមាណទេជាអ្នកមានជីវភាពរឿងលំបាកធម្មតាដូចអ្នកស្រុកអ្នកភូមិអញ្ចឹងហើយក៏មិនបានសិក្សារៀនសូត្រអីដែរសម័យនោះគឺគ្រាន់តែជាអ្នកប្រើដោយកម្លាំងចូលទៅព្រៃរកសត្វរកប្លត់ចូលទៅព្រៃរកផ្លែឈើរកស្អីស្អីដើម្បីដោះដូរក្នុងការចិញ្ចឹមជីវិតតែប៉ុណ្ណោះក្រោយមកក៏ឪពុករបស់លោកស្លាប់ទៅស្លាប់ទៅនៅសល់តែម្ដាយម្ដាយជារាចេះតែបខំកូនឲ្យកូននឹងយកប្រពន្ធដើម្បីបានប្រពន្ធនឹងមើលថែកូនរបស់គាត់ផងព្រោះក្រែងលោអស់ពីគាត់ទៅវាអត់មានអ្នកមើលថែកូនគាត់នោះហើយមួយទៀតបានគ្នាព្រោះម្ដាយចាស់ហើយចេះតែសុំវកូនចឹងឯងចង់ឲ្យកូនយកប្រពន្ធតែកូនមិនព្រមយកពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងវតែកូននឹងឯងឲ្យចង់បានប្រពន្ធក៏ព្រះបរមពោធិសត្វយើងកាលនោះព្រះអង្គមិនតាន់ជាព្រះបរមពោធិសត្វទេតួអង្គពុទ្ធយើងហ្នឹងលោកថាមិនព្រមយកទេសុខចិត្តនៅមើលថែម្ដាយចាំខ្ញុំចង់បានចាំខ្ញុំប្រាប់បើខ្ញុំមិនចង់បានទេមិនបាច់បខំទេនៅចំណុចហ្នឹងល្អដែរណាញាតិញោមបើកូនគេមិនចង់បានប្រពន្ធទេកុំបខំគេហើយបើកូនគេមិនតាន់ចង់បានប្តីទេក៏កុំបខំគេដែរដូចអាត្មាអញ្ចឹងបើថាមិនតាន់ចង់សឹកទេកុំបខំតែបើថាចង់សឹកហើយកុំបខាត់ណាកុំខាត់បើថាមិនតាន់ចង់ទេកុំបខំហើយបើថាចង់ហើយកុំខាត់មែនទេញោមហ្នឹងហើយអញ្ចឹងដូចគ្នាក៏តាមយថាកម្មម្ដាយលែងហ៊ានបខំហើយ ចេះតែរកទទួលទានរាល់ថ្ងៃចឹងទៅថ្ងៃមួយក៏ជួបប៉ះប្រទះជាមួយនាយសំពៅម្នាក់មើលទៅអរិយាបថរបស់គាត់ហ្នឹងដូចទំនងក៏អាណិតស្រឡាញ់ឥឡូវឈប់រកស៊ីក្នុងព្រៃទៅទៅតាមសំពៅជួញជាមួយខ្ញុំទៅបរោះនឹងថាខ្ញុំចេះតែទៅបានហើយប៉ុន្តែម្ដាយរបស់ខ្ញុំជួញសំពៅម្ដងលេង3ខែអីនោះចុះម្ដាយខ្ញុំចាស់ជារានៅផ្ទះផងតើបានអ្នកណាមកមើលម្ដាយខ្ញុំចុះបើសិនជាខ្ញុំធ្វើការជាមួយនឹងលោកនាយសំពៅអនុញ្ញាតឲ្យខ្ញុំយកម្ដាយទៅតាមសំពៅជាមួយនឹងខ្ញុំដែរទើបបានខ្ញុំព្រមហ្នឹងហើយអញ្ចឹងក៏នាយសំពៅព្រមដើម្បីទេសំពៅវាធំដែរអាចទុកម្ដាយនៅហ្នឹងយើងទៅជួញតាមសំពៅទាំងអស់គ្នាក៏បានអញ្ចឹងទៅសប្បាយចិត្តអបានការងារថ្មីចុះទៅតាមសំពៅហ្នឹងអសប្បាយចិត្តថាខ្ញុំបានមើលថែម្ដាយផងបានធ្វើការផងអស់ពីចិត្តហ្នឹងហើយអស់ពីចិត្តរបស់គាត់ណាបានមើលថែផងជួយលើកឲ្យទេដល់លោកពងទេសហ្នឹងហើយដល់ពេលទៅដល់សំពៅទៅចេះតែទៅតាមនឹងរាល់ថ្ងៃទៅជីវភាពក៏ចេះតែគួរសមមានអីពិសាជូនម្ដាយដោយការដឹងគុណណាដោយការគោរពគុណយ៉ាងម៉មតំរបស់គាត់ហ្នឹងស្រាប់តែបានប្រហែលថ្ងៃប្រហែលជាកន្លះខែមិនតាន់បានមួយខែសំពៅវាដល់កណ្ដាលសមុទ្រហ្នឹងហើយដល់កណ្ដាលសមុទ្រហើយនាយសំពៅក៏ចេះតែមានអាហារហូបចុកដើម្បីជូនដល់គាត់គាត់ក៏ចេះតែជូនម្ដាយនាយសំពៅឃើញទៅស្រឡាញ់ណាពេញចិត្តអូណោះទោះបីយ៉ាងណាក៏កូនគេមិនភ្លេចគុណចឹងទៅឲ្យទទួលទានបរិភោគទៅធ្វើឲ្យបានដល់ម្ដាយគេនឹងបានបុណ្យបានកុសលគាត់ផងស្រាប់តែសំពៅដល់កណ្ដាលសមុទ្រវាជួបអាព្យុះធំហ្នឹងហើយព្យុះធំយើងនៅខាងខាងនៅអញ្ចឹងអត់ដឹងព្យុះទេបើនៅកណ្ដាលសមុទ្រព្យុះធំធំអញ្ចឹងថ្ងៃមួយព្យុះហ្នឹងធំបោកបក់មកមកចំសំពៅរបស់ព្រះតួអង្គព្រះបរមពោធិសត្វហ្នឹងឯងដែលលោកកំពុងនៅលើសំពៅហ្នឹងឯងបកបោកបក់ទៅហើយក្នុងសំពៅវាមានគ្នាតទៅ500នាក់អញ្ចឹងបានន័យថាសំពៅហ្នឹងធំហ្នឹងហើយ500នាក់នោះបែបធំណាស់បោកបក់ទៅក៏វាបាក់ណាវាបាក់អាស្អីគេអានោះក្តោងបាក់បាក់ទៅភ័យមនុស្សអត់រស់ទេដល់អត់រស់យើងអញ្ចឹងក៏ម្នាក់ម្នាក់ត្រៀមបន់អរិយអ្នកតាបន់ទេវតាបន់អីអស់ហើយជួយការពារខ្លួននេះក៏តួអង្គព្រះបរមពោធិសត្វលោកក៏មិនទៅបន់ស្លន់ស្លោអីទេលោកគិតម្ដាយលោកមិនដឹងជាម្ដាយហ្នឹងលោកមានអារម្មណ៍ភ័យខ្លាចយ៉ាងណាទោះជាយ៉ាងណាក៏ដោយក៏ត្រូវតែនៅចិត្តម្ដាយកុំឲ្យភ័យព្រួយខ្លាំងពេកបាត់កូនរកកូនម្ដាយចាស់ផងស្រាប់ដល់ពេលសំពៅចេះតែខ្យល់បក់បក់ទៅបែកសំពៅអស់លិចទៅណាញោមលិចសំពៅទៅលិចអស់មនុស្សម្នាព្រោងព្រាតនឹងនាំគ្នាសវេសវារកកោះរកត្រើយហើយយើងដឹងកោះត្រើយហើយណាកណ្ដាលសមុទ្រហ្នឹងញាតិញោមតែតួអង្គព្រះបរមពោធិសត្វលោកមិនខ្វល់ថារនណាលោកសំខាន់គឺយកម្ដាយលោកមកដាក់លើស្មាហើយប្រឹងហែលទឹកហ្នឹងហើយប្រឹងហែលទឹកដល់ពេលកលេចមកមើលក្រោយកន្លែងសំពើខ្លួនឯងបែកហ្នឹងឃើញមនុស្សម្នាស្រែកទៅហូរយំស្រែកឲ្យគេជួយខ្លះក៏បានប្រទះក្តារខ្លះក៏អត់បានប្រទះក្តារក៏លិចទឹកស្លាប់ទៅវាត្រូវចំណីជាមួយនឹងត្រីធំធំខំស៊ីទៅខ្ទាតឈាមទៅវាធ្វើឲ្យពួកត្រីត្រីធំធំផ្សេងផ្សេងទៀតចេះតែមករកក៏ស្លាប់អស់ទៅស៊ីអស់នៅតែតួអង្គព្រះបរមពោធិសត្វនិងម្ដាយអស់ កម្លាំងហ្នឹងមិនមែនមិនអស់ទេណាញោមព្រោះត្រូវលើម្ដាយលើខ្លួនផងហែលដើម្បីឲ្យផុតពីគ្រោះថ្នាក់ហ្នឹងផងក៏គិតខ្លួនឯងថាសមុទ្រដ៏ធំល្វឹងល្វើយដូច្នេះតើនឹងរកកោះត្រើយនៅទីណាតើនឹងមានកម្លាំងឯណាដើម្បីនាំម្ដាយឲ្យផុតពីមហាសមុទ្រដ៏ធំមួយនេះអស់កម្លាំងកាយញាតិញោមអស់កម្លាំងកាយគិតផងណាមួយគិតម្ដាយខ្លាចម្ដាយស្លាប់ផងណាមួយខ្លាចយកម្ដាយមិនផុតផងឥឡូវតែស្មឹងស្មាតទៅវាលិចទៅលិចទៅមានអារម្មណ៍ថាពេលដែលខ្លួនឯងលិចវាអស់កម្លាំងផុតកម្លាំងញាតិញោមម្ដាយឯនោះក៏លិចតាមប្រើសតិដឹងខ្លួនឡើងវិញតែមិនត្រូវឲ្យម្ដាយលិចទឹកទេប្រឹងមកវិញក៏ងើបហែលបន្តទៀតអារម្មណ៍នៅពេលហ្នឹងលោកគិតថាសមុទ្រដ៏ធំល្វឹងល្វើយនេះមិនដឹងកោះត្រើយនៅទីណាតើពេលណានឹងហែលឆ្លងឲ្យផុតអារម្មណ៍មួយទៀតគិតថាសេចក្តីទុក្ខរបស់អាត្មាឯងត្រូវជន់លើជន់ព្រោះបើសិនតែខ្លួនឯងស្លាប់ម្ដាយក៏ត្រូវស្លាប់តែបើសិនតែខ្លួនឯងប្រឹងឲ្យរួចម្ដាយនឹងរស់ខ្លួនឯងក៏រស់តែមិនដឹងកោះត្រើយនៅទីណាអញ្ចឹងមានតែប្រើសេចក្តីព្យាយាមប្រឹងញាតិញោមចៃដន្យទេវតារក្សាសមុទ្រសមុទ្រទេវាទេវតារក្សាសមុទ្រហ្នឹងត្រំនៅគុណនៃការដឹងគុណមេដារបស់តួអង្គព្រះបរមពោធិសត្វមិនបានទេមិនអាចឈរមើលអោបដៃមើលឬមិនជួយទេបើសិនតែនៅតែមិនជួយនៅតែមិនជួយតួអង្គនឹងទៀតក្បាលហ្នឹងអត់នៅសុខទេបែក7ចម្រៀកគុណវាធំពេកហ្នឹងហើយគុណវាធ្ងន់ពេកអញ្ចឹងប្រឹកហែលទៅវាដូចជាអត់មានអស់កម្លាំងអីទេហែលទៅមុខរួចញោមតាមពិតវាមានអានុភាពរបស់ទេវតាផងចេះតែហែលទៅមុខរួចទៅដល់សិបចៃដល់លើគោកទៅដល់លើគោកដល់លើគោកភ្លាមនឹកឃើញបញ្ហាហ្នឹងសមុទ្រល្វឹងល្វើយគង់មានថ្ងៃហែលផុតណាឃើញទេញោមដោយសេចក្តីព្យាយាមអញ្ចឹងសត្វលោកទាំងឡាយនឹងស្លាប់បាត់បង់ជីវិតព្រោះតែគ្មានសេចក្តីព្យាយាមដូច្នេះនឹកឃើញចំណុចអស់ហ្នឹងបានប្រឹងសាងកុសលមួយថានឹងបាននាំសត្វលោកឲ្យរួចចាកអំពីសមុទ្រទុក្ខហ្នឹងព្រោះនេះទុក្ខមហាសមុទ្រទុក្ខប៉ុណ្ណឹងតែទុក្ខដែលកើតហើយនឹងស្លាប់នេះមិនមែនជារឿងតិចទេច្រើនណាស់អញ្ចឹងបានតាំងបដិស្ថានអធិដ្ឋានខ្លួនឯងថាសូមឲ្យអំណាចកតញ្ញូតាធម៌បែបនេះនាំលោកឲ្យបានក្លាយជាអ្នកសន្សំបារមីដើម្បីត្រាស់ដឹងជាពុទ្ធសម្ដែងធម៌ពន្យល់ធម៌ប្រាប់សត្វលោកដើម្បីឲ្យរួចចាកសេចក្តីទុក្ខគឺមហាសមុទ្រនេះផងមហាសមុទ្រហ្នឹងមិនមែនមហាសមុទ្រដែលហែលហ្នឹងទេណាមហាសមុទ្រទុក្ខឃើញទេញាតិញោមចឹងបានចាប់ផ្ដើមយើងនាំគ្នាហៅថានេះជាព្រះពោធិសត្វពាក្យថាព្រះពោធិសត្វបើយើងនិយាយពីការសន្សំបារមី20អសង្ខ័យមួយសែនកັບចឹងកាលពី20អសង្ខ័យមុននឹងមួយសែនកັບហ្នឹងគឺរឿងរ៉ាវហ្នឹងកើតមានឡើងនៅពេលដែលសន្សំបារមីដើម្បីបានត្រាស់ដឹង4អសង្ខ័យកម្រៃមួយសែនកັບទៀតឃើញទេញាតិញោមច្រើនណាញាតិញោមកើតស្លាប់រាប់ឈ្នះច្រើនណាស់មកពីឃើញអីឃើញសមុទ្រទុកហ្នឹងហើយសមុទ្រទុកហ្នឹងនៅឯណាសមុទ្រទុកនៅយើងហ្នឹងអាត្មានៅញោមហ្នឹងសមុទ្រទុកសមុទ្រមាន4សមុទ្រញាតិញោមចាំស្ដាប់ណាពាក្យថាអោខៈមិនមែនប្រែថាអន្លង់តែមួយមុខទេអោខៈប្រែថាចំនួនផងប្រែថាមហាសមុទ្រផងអោខៈអញ្ចឹងលោកលើកពីសមុទ្រ4យ៉ាងកាមោខៈមហាសមុទ្រគឺកាមឃើញទេតថោខៈមហាសមុទ្រគឺតថេដល់ពេលភវោខៈមហាសមុទ្រគឺភពនិងអវិជ្ជោខៈមហាសមុទ្រគឺអវិជ្ជាឃើញទេញាតិញោមអញ្ចឹងមហាសមុទ្រទាំង4ហ្នឹងដែលមនុស្សហែលអត់ផុតហែលអត់ផុតទេសត្វលោកហែលអត់ផុតទេ ហើយមិនមែនតែយើងទេតួអង្គពុទ្ធហ្នឹងលោកអ្នកហែលស្រេចហើយបានលោកស្វែងរកបារមីដើម្បីប្រាប់សត្វលោកថាឲ្យហែលឲ្យផុតសមុទ្រទុកហ្នឹងយល់ទេញាតិញោមហ្នឹងឥឡូវថ្មនិយាយពីកាមោខៈសិនធម៌ហ្នឹងវាជ្រៅបាទថ្មនិយាយរយៈឲ្យស្រួលស្ដាប់ព្រោះសិនអ្នកច្បាស់ធម៌ជ្រៅអញ្ចឹងពិបាកបាក់និយាយអញ្ចឹងយើងនិយាយធម៌រយៈដើម្បីឲ្យស្ដាប់បានណាញោមណាហ្នឹងហើយបាទហើយដើម្បីឲ្យញោមអ្នកក្រុមគ្រួសារនៃសពយល់ផងទាំងអស់គ្នានឹងបានយល់ដឹងច្រើនរឿងរ៉ាវហ្នឹងជាសច្ចធម៌ណាមិនមែនជារឿងអីទេគឺរឿងសច្ចធម៌ពិតប្រាកដសម្រាប់ញោមហើយអាត្មាទាំងអស់គ្នាយល់ទេញាតិញោមកាមោខៈនិយាយអំពីមហាសមុទ្រកាមមហាសមុទ្រណាញោមមហាសមុទ្រកាមៈប្រែថាចំណង់ញោមសាសួរវចនានុក្រមអាត្មាសួរឲ្យញោមសួរសម្ដេចជួនណាតលោកអត់តាន់សគត់ទេលោកនៅរស់រាល់ថ្ងៃទេតែអាត្មាសួរលោកឆ្លើយកាមអាត្មាអឃើញទេណែសម្ដេចជួនណាតប្រាប់មកមួយខ្សែណែគេទេកាមមើលចាំមើលអាត្មាអានណានេះជាពាក្យសម្ដេចជួនណាតដែរចឹងសួរលោកលោកឆ្លើយលោកអត់តាន់សគត់ទេណាគឺអ្នកប្រាជ្ញចឹងឯងគឺអត់តាន់សគត់ទេគឺនៅឆ្លើយមួយយើងចឹងឯងជាពាក្យថាកាមគឺសេចក្តីប្រាថ្នាចំណង់ទ្រព្យសម្បត្តិនិងកិលេសដែលសត្វលោកតែងប្រាថ្នាឃើញទេស័ព្ទនេះប្រើជាបទសមាសបានជាអនេកៈឬក៏បើរៀងពីខាងដើមស័ព្ទគឺដូចជាកម្មគុណកម្មតណ្ហាជាដើមណាហើយលោកបញ្យល់ពីកាមហ្នឹងមិនទៀតអញ្ចឹងឥឡូវយើងអត់ទេច្រើនពេកទេមិនចប់ទេនិយាយពីសេចក្តីប្រាថ្នារបស់សត្វនិយាយចេះវិញណាញោមណាព្រោះកាមៈប្រែថាសេចក្តីប្រាថ្នារបស់សត្វអញ្ចឹងស្រួលស្ដាប់ទេយើងអត់និយាយចំណង់អត់និយាយកាមភពរូបភពទេអត់ពាក់ព័ន្ធទេកុំអាលយើងនិយាយថាសេចក្តីប្រាថ្នារបស់សត្វជាងសេចក្តីប្រាថ្នារបស់សត្វពុទ្ធលោកថាជាមហាសមុទ្រឃើញទេញាតិញោមមហាសមុទ្រមហាសមុទ្រហ្នឹងបានន័យថាសេចក្តីប្រាថ្នារបស់សត្វលោកអត់មានទីបញ្ចប់ទេណែអាហ្នឹងសេចក្តីប្រាថ្នារបស់សត្វគឺអត់មានទីបំផុតទេអត់មានទីបញ្ចប់ទេលោកបែងចែកមានពីរកាមៈតណ្ហានិងក៏សំទោសលោកបែងចែកជាពីរវត្ថុកាមនិងកិលេសកាមវត្ថុកាមឥឡូវយើងនិយាយពីវត្ថុកាមអ្វីៗលើផែនដីហ្នឹងបងជួបអស់ហើយហើយសួរតែចប់ទេបើសត្វលោកអត់ចប់ទេណាញាតិញោមណាអត់ចប់ទេណាញោមបានកូនបានចៅហើយញោមថាស្ងប់អត់បានស្ងប់កូនចៅញោមឡើងធំអីក៏ថាស្ងប់អត់តាន់ស្ងប់ទាំងអស់កូនចៅឡើងបណ្ឌិតបញ្ញវន្តអីញោមថាស្ងប់ក៏មិនស្ងប់ទៀតនៅតែចង់ចេះចង់ចុះញោមសង្កេតមើលចិត្តរបស់យើងអាហ្នឹងគេហៅថាសច្ចភាពពិតប្រាកដអត់មាននរណាមកបន្លំយើងទេគឺជារឿងពិតនៅពេលដែលញោមចង់បានគឺរកទីបញ្ចប់អត់បានមិនអញ្ចឹងហ៎ញាតិញោមមែនទីបញ្ចប់អត់បានទេបាទដូច្នេះហើយជាមហាសមុទ្រធំហែលមិនក៏ហែលផុតដែរចង់បានការដែលប្រាថ្នារបស់សត្វលោកគឺផ្គប់អត់បានទេញោមនេះប្រាថ្នាចង់បានផ្ទះធំញោមនោះប្រាថ្នាចង់បានផ្ទះទូចញោមនោះប្រាថ្នាចង់បានសុខភាពល្អញោមនោះប្រាថ្នាតាំងកុំឲ្យងាប់ហ្មងឃើញទេញោមនោះប្រាថ្នាតែកុំឲ្យសក់ស្កូវញោមនោះតាំងចង់ឲ្យវានៅចឹងរហូតហ្មងមិនបាច់ស្កូវមិនបាច់អីទេឃើញទេញោមមកប្រាថ្នាតែចង់បានដីមួយកន្លែងញោមតែចង់បាន20កន្លែងនោះញោមនោះគាត់ថាសូមឲ្យបានកូននឹងដឹងគុណទាំងអស់ញោមនោះគាត់ថាដល់បានចៅទាំងអស់ដឹងគុណនេះទៅល្អអត់ចប់ទេចប់ទេញោមអត់ចប់ទេហើយសួរថាហេដល់ចាស់ទៅឈប់ហើយឈប់ចង់បានសួរអ្នកអាយុ80ជាងក៏នៅតែអត់ឈប់ទេណាមិនឈប់ទេអញ្ចឹងបើយើងពាក្យថាមិនឈប់គឺបានន័យថាសមុទ្រនឹងវែងណាស់ធំណាស់មែនទេញោមធំណាស់ហែលអត់ផុតទេហែលអត់ផុតទេដូច្នេះទើបបានយើងមានធ្លាប់លើពាក្យមួយនៅក្នុងសាសនាយើងនេះពាក្យថាវត្តដាក់សង្សារហ្នឹងហើយវត្តដាក់សង្សារធ្លាប់លើដែរវត្តដាក់ប្រែមកថាវិលឃើញទេវិលវត្តដាក់ហ្នឹងវិលហ្មង វដជើងតវត្តដាក់វិលមិនវតជើងតអាហ្នឹងវត្តបដិបត្តិទេវដជើងតហ្នឹងវត្តដាក់វិលដល់សង្សារៈមកជុំជុំហ្នឹងមកឃើញទេសង្សារៈឬហៅថាទាញយកចេះវិញឬហៅថាស្អិតហ្នឹងចេះវិញសង្សារៈចឹងว่าពាក្យសង្សារក៏ស្តៀងស្តៀងហ្នឹងដែរសង្សារហ្នឹងទាញយកដែរណាលោកចាស្អិតចឹងដែរណាសង្សារមែនទេយោណែអញ្ចឹងវត្តដាក់សង្សារៈប្រែថាទាញឲ្យវិលជុំហ្នឹងវិលជុំវិលជុំដោយចំណុច3យ៉ាងដែលទាញចាំស្ដាប់ញាតិញោមអាហ្នឹងធោះជ្រៅទេអាត្មាទេរៈទី1គេហៅថាកម្មវត្តដាក់ទី2កិលេសវត្តដាក់សំទោសវិបាកវត្តដាក់ទី3កិលេសវត្តដាក់3ហ្នឹងកម្មវត្តដាក់វិបាកវត្តដាក់កិលេសវត្តដាក់ឃើញទេកិលេសវត្តដាក់ឥឡូវដើមកំណើតចេញមកពីអីបានកើតនៅក្នុងវត្តដាក់ឲ្យយើងវិលហ្នឹងទី1កម្មវត្តដាក់អាស្មាមិនរាប់ខុសហ่ะខុសសំទោសកម្មវត្តដាក់កិលេសវត្តដាក់វិបាកវត្តដាក់ចេះវិញបាទវាត្រូវទី1កម្មវត្តដាក់កម្មកម្មៈប្រែថាអំពើទង្វើធ្វើហ្នឹងមកកម្មៈគឺអំពើទង្វើធ្វើវិលដោយទង្វើគេហៅវិលដោយអំពើអំពើនៃការធ្វើដូចជាញោមខំដាំខំដោះខំព្រោះអីហ្នឹងអាហ្នឹងជាទង្វើហៅថាកម្មណាញោមណាដាំខំប្រឹងដាំណាហ្នឹងហើយកម្មៈវត្តដាក់ហ្នឹងហើយទេអាត្មាដូចរាប់ខុសត្រឡប់ត្រលិនមិនលោកចាត្រូវហើយនៅលើកទូរស័ព្ទមួយទេគេទេទេវិបាកកិលេសៈនេះចេះវិញញោមកិលេសៈចេះវិញកម្មៈវិបាកៈនិងកិលេសៈណាញោមណាកម្មៈប្រែថាអំពើវិលឲ្យអំពើខំប្រឹងព្រោះខំប្រឹងដាំអាហ្នឹងជាអំពើឃើញទេញោមអំពើដល់ពេលវាបានផ្លែបានផ្កាគេហៅថាផលវិបាកវត្តដាក់ដល់ពេលកិលេសវត្តដាក់គឺប្រកាន់ភ្ជាប់ចេះវិញឥឡូវទី1កម្មវត្តដាក់ដែលធ្វើឲ្យវិលគឺទង្វើដែលយើងធ្វើហ្នឹងឯងជាកម្មៈហ្នឹងហើយឧទាហរណ៍ញោមមានកូនមានចៅខំប្រឹងកូនចៅឲ្យបានធំធាត់ចិញ្ចឹមហ្នឹងអាហ្នឹងសេកម្មហ្នឹងណាញ៉េចិញ្ចឹមឲ្យបានធំធាត់ឲ្យបានមានអាយុវែងអញ្ចឹងទៅឲ្យប្រឹងទៅរៀនដល់ពេលកូនទៅសាលារៀនទៅរៀនចប់កូនបានការងារធ្វើមានលុយមានកាក់មានទ្រព្យមានសម្បត្តិមកសងយើងវិញដល់ហ្នឹងឯងផលអញខំចិញ្ចឹមកូនយល់ទេញ៉េអាហ្នឹងកម្មផលយល់ទេយល់ទេញ៉េដូចអាត្មាខំប្រឹងរៀនខំប្រឹងរៀនអញ្ចឹងទៅដល់ពេលអាត្មាចេះទេសនាទៅញោមញោមស្ដាប់បានទៅញោមញោមចេះមុនទេទៅផលពីការរៀនទេសនាឃើញទេញ៉េដល់អាត្មាខំចិញ្ចឹមលោកយកលោកលោកមកចិញ្ចឹមទៅបានលោកបានរៀនសូត្រទៅដល់ឥឡូវដល់លោកឈប់ល្ងងលែងខ្វល់ពីលើកមុនអត់ចេះអក្សរអីចឹងទៅឥឡូវលោកចេះអក្សរទៅជាផលដល់លោកបានចេះអក្សរអានហើយអញ្ចឹងណាញោមតែនេះនិយាយពីរឿងក្នុងការប្រកាន់ភ្ជាប់របស់វត្តដាក់ហ្នឹងទង្វើនៃការធ្វើនៅពេលដែលមានផលឧទាហរណ៍ឧទាហរណ៍ណាសុំឲ្យកើតជាតិក្រោយមកខ្ញុំមានរូបស្អាតហ្នឹងហើយស្រាប់ដល់ជាតិក្រោយមកបន្តមករូបស្អាតមែនស្អាតមែនដូចនាងកុមារតន្តីណាស្អាតមែនសុំអញ្ចឹងកម្មនៃការធ្វើរបស់គាត់យកសម្ពុតប្រគេនព្រះបច្ចេកពុទ្ធសម្ពុតមកត្បូងហ្នឹងមកកណាត់មកត្បូងហ្នឹងប្រគេនព្រះបច្ចេកពុទ្ធដល់ពេលបានរូបមកស្អាតដល់ពេលប្រាថ្នាសូមឲ្យខ្ញុំធ្វើនេះបានរូបមកស្អាតរូបស្អាតកើតជាតិក្រោយរូបស្អាតគេហៅថាផលគឺវិបាករបស់វត្តដាក់ផលបានណាកម្មរបស់នាងធ្វើពីអតីតផលដែលបានមកអនាគតគឺវិបាកវត្តដាក់នៅពេលដែលមានរូបស្អាតកើតកិលេសវត្តដាក់ប្រកាន់ភ្ជាប់ឃើញទេញោមរូបឯងស្អាតរូបអីចេះបរិជាខំស្រឡាញ់ធ្វើរឹកធ្វើពៀណាញោមនោះអ្នកនោះស្អាតមិនដល់អញអ្នកនោះស្អាត ចាញ់អញអញស្អាតជាងប្រកាន់ភ្ជាប់មានកិលេសមានកិលេសនាំឲ្យយើងស្អិតល្មួតជាប់មួយជាមួយនឹងទៀតកិលេសហ្នឹងវិលមករកកម្មវិញអញ្ចឹងសូមឲ្យជាតិក្រោយហ្នឹងកុំឲ្យជួបអ្នកចំណែនអញ្ចឹងទៀតជាតិក្រោយសូមឲ្យជួបអ្នកឃើញតែខ្ញុំល្អខំស្អាតអាហ្នឹងឯងវិលជាតិក្រោយកើតទៀតកើតទៀតវិលមកអញ្ចឹងទៀតអាហ្នឹងគេវិលអញ្ចឹងញ៉ែវិលអញ្ចឹងយល់ទេញ៉ែនោះចាំមិនមិនវិលឲ្យផុតទុកអត់ផុតទេមកពីយើងវិលមួយអាហ្នឹងណាវិលមួយអាហ្នឹងតាសូមឲ្យជាតិក្រោយខ្ញុំមានរូបស្អាតវិលមួយឃើញទេសូមឲ្យជាតិក្រោយទៅកើតមកមានបញ្ញាកម្មនៃការធ្វើផលឲ្យបានបញ្ញាមែនដល់ពេលមានបញ្ញាចេះដឹងអ្នកខ្លះទៅចេះមិនដល់អញកើតចិត្តមួយទៀតជាតិក្រោយកុំឲ្យមានអ្នកចំណែនឈ្នានេះអញ្ចឹងទៀតវិលទៅអញ្ចឹងហៅថាវត្តដាក់សង្សារវិលដោយកម្មវត្តវិលដោយវិបាកវត្តវិលដោយកិលេសវត្តហើយ3ហ្នឹងធ្វើវិលរហូតដល់ថ្ងៃហ្នឹងហ្នឹងវិលអញ្ចឹងហ្នឹងវិលអញ្ចឹងហើយឥឡូវឧទាហរណ៍ឧទាហរណ៍ងាយងាយឲ្យស្រួលស្ដាប់ទេព្រោះយើងសិនអ្នកចេះសិនអ្នកចេះធោះជ្រៅបាទឧទាហរណ៍ងាយងាយឲ្យស្រួលស្ដាប់ទេឧទាហរណ៍ថាញោមឥឡូវញោមចូលទៅវត្តឬញោមទៅធ្វើអីមួយពេលដែលញោមធ្វើបុណ្យញោមប្រាថ្នាសូមឲ្យជាតិក្រោយខ្ញុំកុំឲ្យមានជំងឺឈឺឲ្យដូចជាតិនេះទៀតធ្វើបុណ្យណាដល់ទៅពេលជាតិក្រោយវាអត់ឈឺមែនឃើញទេញោមនៅពេលដែលញោមដូរពីការមិនឲ្យឈឺបើនៅក្នុងសាសនាពុទ្ធលោកត្រាស់ថាធ្វើកិលានភេសជ្ជៈទានណែប្រគេនថ្នាំជូនថ្នាំពេទ្យជួយព្យាបាលជំងឺដោយមេត្តាចិត្តទៅហើយសូមឲ្យខ្ញុំព្យាបាលជំងឺទាំងអស់នេះសូមឲ្យបានទៅវិញកុំឲ្យជាតិក្រោយឈឺដូចជាតិនេះទៀតនេះជាកម្មដែលយោកំពុងតែធ្វើជាមួយព្រះសង្ឃឬអ្នកមានសិលឬជូនមេដាបិតាកំពុងតែឈឺយើងធ្វើដោយកើតចេញពីចិត្តកុំឲ្យជាតិក្រោយខ្ញុំឈឺជាតិក្រោយបានមែនអត់ឈឺកើតមកអត់មានរោគទេដោយព្រះពាគុលធេអត់មានរោគទេអាយុដល់160អត់មានរោគទេគឺបានន័យថាលោកអត់ឈឺដល់មកដោយសារកម្មជាកុសលដែលធ្វើព្យាបាលនិងមើលជំងឺដោយកើតចេញពីមេត្តាចិត្តហើយសុំកុំឲ្យឈឺជាតិក្រោយមកអត់ឈឺប៉ុន្តែដល់ពេលវិបាករបស់វត្តដាក់គឺផលគឺអត់ឈឺមែនចឹងនេះអត់ឈឺតែនៅពេលដែលយើងមានចំណុចមួយទៀតដល់ពេលដែលយើងអត់ឈឺអារម្មណ៍មកវាប៉ះពាល់ជាមួយកិលេសវត្តដាក់ការត្រេកត្រអាលការចង់បានចេះចុះនៅពេលដែលយើងអត់មានរោគពេលខ្លះយើងភ្លេចដែរណាអត់រោគអត់ឈឺអត់រោគអត់ងាយទៅណាមកណាពេលខ្លះភ័យអត់មានភ័យអីទេណាមែនទេយល់ទេមនុស្សអត់ឈឺមានរឿងអីត្រូវភ័យមែនទេយល់ទេអត់ភ័យអត់មានសង្វេគអត់មានតក់ស្លុតអីផឹកកន្លះកេះក៏មិនអីកាពះល្អដល់អ្នកខ្លះកាពះអត់សូវល្អផឹកកាពីកំប៉ុងមិនសូវស្រួលដល់នេះអត់ឈឺអីដាក់កន្លះកេះក៏បានមួយកេះក៏បានកើតការប្រមាថមានកិលេសកើតមានឡើងផ្សាងអំពើណាមួយទៀតត្រឡប់មករកកម្មវិញហ្នឹងហើយអញ្ចឹងអាហ្នឹងគេហៅថាវត្តដាក់សង្សារគឺជាកន្លែងវិលជុំយល់ទេញ៉ែញោមយល់ហ្នឹងអញ្ចឹងបើយើងនិយាយពីវត្តដាក់សង្សារដែលធ្វើឲ្យយើងវិលជុំអញ្ចឹងកើតហើយមកចាស់ចាស់ហើយឈឺឈឺហើយស្លាប់ស្លាប់ទៅជួបមួយកម្មទៀតគឺតកើតជាតិមួយទៀតកើតមកវិញទៀតឃើញទេញោមដល់កើតមកហើយចាស់ទៀតចាស់ហើយឈឺឈឺហើយស្លាប់ទៀតស្លាប់ហើយកម្មនឹងញ៉ាំងទៀតដែលយើងធ្វើរហូតរហូតណាជពាក់ជពិនគ្នាណាបន្តទៀតកើតទៀតកើតហើយចាស់ចាស់ហើយឈឺឈឺស្លាប់ទៀតអាហ្នឹងគេហៅថាវត្តដាក់សង្សារវិលកើតវិលចាស់វិលឈឺវិលស្លាប់យល់ទេញ៉ែញោមយល់នៅអាហ្នឹងគេហៅថាស្រុកមួយគេថាស្រុករួមស្រុកកើតជាមួយគ្នារួមស្រុកចាស់ជាមួយគ្នារួមស្រុកឈឺជាមួយគ្នារួមស្រុកស្លាប់ជាមួយគ្នាអញ្ចឹងយើងបងប្អូនគ្នាទាំងអស់មែនទេញ៉ែញោមយល់យល់អញ្ចឹងឥឡូវអាត្មាឲ្យញោមបងប្អូនគ្នាណារួមស្រុកកើតជាមួយគ្នារួមស្រុកចាស់ជាមួយគ្នារួមស្រុកឈឺជាមួយគ្នាហើយរួមស្រុកស្លាប់ជាមួយគ្នាមែនទេញ៉ែញោមតែបើយើងនិយាយពីស្រុកសំរោងស្រុកត្រាំកក់ស្រុកបាទីខុសគ្នាណាញោមនៅស្រុកសំរោងអាត្មាអ្នកស្រុកត្រាំកក់ឃើញខុសគ្នាបាត់ប៉ុន្តែបើយើងនិយាយថាតាមពិតមិនមែនទេយើងកើតស្រុកចាស់មួយគ្នាស្រុកឈឺមួយគ្នាស្រុកស្លាប់មួយគ្នាអញ្ចឹងបានន័យថាបើដឹងតែស្រុកនឹងជាមួយគ្នាកុំឆ្លោះគ្នាអីស្រឡាញ់គ្នាទៅកុំចិត្តអាក្រក់ដាក់គ្នាអីមែនទេញោមណា ហ្នឹងហើយល្មមល្មមមេត្តាដាក់គ្នាស្រស់ស្រួលគ្នាដោយមេត្តាចិត្តទៅវាស្ងប់ទាំងអស់គ្នាសប្បាយគ្នាទៅហើយមែនទេញាតិញោមអញ្ចឹងនេះអាត្មានិយាយអំពីកម្មៈប្រែថាការប្រាថ្នារបស់សត្វគឺជាមហាសមុទ្រដ៏ធំដែលមិនអាចឆ្លងរួចទេយល់ទេញាតិញោមហើយបើនិយាយឲ្យជ្រៅញោមបាក់ស្ដាប់កាមៈតណ្ហាពាក្យតែកាមៈតណ្ហាញោមពិបាកស្ដាប់ហើយមិនអញ្ចឹងទេញាតិញោមហើយដែលភពដាក់អ្នកដែលមានកាមហ្នឹងណាកាមៈតណ្ហាហ្នឹងណាអ្នកប្រាថ្នានៅក្នុងកាមមាន11ភព11ជាន់នឹងនិយាយចឹងទៅទៀតឲ្យវែងតិចទៀតឲ្យញ៉ៃញ៉ៃមកបាក់ស្ដាប់មកព្រោះអ្នកដែលប្រាថ្នាកាមហ្នឹងគឺបានន័យថាមិនមែនប្រាថ្នាអីទេឧទាហរណ៍ថាប្រាថ្នាខ្ញុំរូបស្អាតក៏ស្ថិតនៅក្នុងភពកាមហ្នឹងប្រាថ្នាឲ្យខ្ញុំអាយុវែងក៏ស្ថិតនៅក្នុងភពកាមហ្នឹងប្រាថ្នាឲ្យខ្ញុំកើតមកមានបញ្ញាច្រើនក្នុងភពកាមហ្នឹងប្រាថ្នាឲ្យខ្ញុំកើតមកជាតិក្រោយកូនមហាសេដ្ឋីក្នុងភពកាមហ្នឹងអញ្ចឹងភពកាមហ្នឹងមាន11ឋាននេះញោមចាំស្ដាប់ចាំរាប់ណានរក1ប្រែត2ដេរឆាន3អសុរកាយ4មនុស្ស5ចតុមហា6តាវតឹង7យាមាតោសិតនិមានរតីបរណមិត្តតវសវតី11ហ្នឹងគឺជាឋានសម្រាប់ដាក់អ្នកប្រាថ្នាកាមឃើញទេញាតិញោមចឹងបានន័យថាចុះបើអញ្ចឹងដែរយើងខំធ្វើបុណ្យមិនថាធ្វើបុណ្យមកអំពីធ្វើបុណ្យគេហៅថាកាមប្រាថ្នាជាកុសលនៅក្នុងវត្តដាក់អាហ្នឹងណាកុសលហ្នឹងហៅកុសលវត្តដាក់គាមនីកុសលចេះវិញកែលោកតែកែលោកបាក់ស្ដាប់ឮវត្តដាក់គាមនីកុសលញ៉ៃញ៉ៃញាតិញោមវិញប៉ុន្តែអាត្មាធ្វើឲ្យរយៈឲ្យស្រួលស្ដាប់ណាវត្តដាក់គាមនីកុសលបានន័យថាធ្វើបុណ្យធ្វើកុសលតែវាអត់ផុតពីវត្តដាក់នៅក្នុងវត្តដាក់យល់ទេញាតិញោមណានៅក្នុងវត្តដាក់វត្តដាក់គាមនីកុសលបានធ្វើបុណ្យដែរបានរូបស្អាតតែក្នុងវត្តដាក់រូបស្អាតតែអត់ផុតចាស់ឃើញអត់នេះដល់រូបស្អាតកើតមកស្អាតជាងគេតែកិច្ចវិចាស់អត់រួចតែដល់ពេលអានឹងស្អាតយូរទៅជ្រួញអានឹងអត់ដែរអានឹងគេហៅកុសលហ្នឹងក្នុងវត្តដាក់រូបស្អាតតែវាផុតអានឹងអត់រួចយល់ទេញោមមានបញ្ញាចេះឆ្លាតតែវាកិច្ចអាពីស្លាប់អត់រួចណាឃើញទេញោមចេះឆ្លាតតែកិច្ចពីស្លាប់អត់រួចមានទ្រព្យសម្បត្តិមានបុណ្យស័ក្តិតែកិច្ចពីឈឺអត់រួចឃើញអត់ញោមអាហ្នឹងនិយាយរួមទៅថានេះគេហៅថាកុសលវត្តដាក់គាមនីកុសលគឺកុសលដែលមានក្នុងវត្តដាក់អញ្ចឹងទាំងអស់គ្នាហ្នឹងកុសលមានក្នុងវត្តដាក់គឺទីបំផុតនៃយើងគឺបែកគ្នាដែរឃើញទេញោមយល់បែកហើយឡប់មកវិញទៀតកើតទៀតវិលទៀតឃើញទេញោមតែដល់ព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គចេញពីវត្តដាក់វិវត្តដាក់គាមនីកុសលកុសលដែលមិនមាននៅក្នុងវត្តដាក់ជាការបរិនិព្វានហើយឈប់មករកកើតឃើញទេឈប់មករកចាស់ឈប់មករកឈឺឈប់មករកស្លាប់គឺឈ្មោះថាលោកចេញចាកអំពីវត្តដាក់ឆ្ពោះទៅកាន់ព្រះនិព្វានដែលមិនមានការកើតចាស់ឈឺស្លាប់មកទៀតទេឃើញទេហើយយើងសួរថាលឺដែលលែងមកកើតភ័យហ្មងអត់ចង់ពេលខ្លះលឺនិព្វានសូន្យលែងចង់បណ្ដោយបែបគេគិតថាស្មាគេបាននិព្វានជាតិហ្នឹងនោះងាយទេញាតិញោមអត់ទេគឺបានន័យថាមិនងាយរកនិព្វានបានទេបើដល់រាប់ណានៅក្នុងវត្តដាក់ដដែលរកអត់បានទេអញ្ចឹងបានថាវារកវាមិនងាយបានហ្នឹងណាញោមតែដល់រកមិនងាយបានហ្នឹងហើយបានព្រះអង្គលោកសំដែងធម៌មានលំដាប់ទានអ្នកកថានិយាយពីទានឃើញទេញោមនិយាយពីទានសិនទានខ្លះលោកលើកឡើងមាន3ទានអ្នកបារមីទានអ្នកឧបបារមីទានអ្នកបរមត្តបារមីញោមជ្រះថ្លានឹងធ្វើទានធម្មតាធ្វើទៅធ្វើទានដើម្បីឲ្យមានទ្រព្យឃើញទេលោកសរសើរពីទានហ្នឹងឲ្យមានទ្រព្យអ្នកធ្វើទានដល់មានរូបស្អាតអ្នកធ្វើទានដល់មានសម្លេងព្រោះអ្នកធ្វើទានទៅរមែងបានជា អ្នកមានសម្បត្តិស្ដុកស្ដំមានបុណ្យសក្តិមុខមាត់អញ្ចឹងព្រះអង្គលោកបញ្យល់រឿងហ្នឹងបញ្យល់រឿងហ្នឹងដើម្បីអីដើម្បីឲ្យពុទ្ធជនដែលត្រេកត្រអាលជាមួយរឿងហ្នឹងចង់ធ្វើអាហ្នឹងឃើញទេញោមឲ្យញោមរីករាយសប្បាយចិត្តចឹងខំធ្វើទានទៅជាតិក្រោយបានរូបស្អាតព្រោះអីបើបានរូបស្អាតមែនប្រកបតែជាកុសលវត្តៈគាមិនីកុសលស្ថិតនៅក្នុងវត្តៈនេះទេយល់ទេញាតិញោមយល់ទេណោះអត់មានបាក់អីទេមែនទេយល់ហើយយល់ហើយបាទអញ្ចឹងលោកសំដែងពីទានហ្នឹងហើយប៉ុន្តែបើចង់ឲ្យផុតលោកថាជាបារមីដែលពិតប្រាកដខំធ្វើទានអ្នកឧបបារមីហ្នឹងអាឧបបារមីហ្នឹងហើយដែលពិបាកធ្វើនោះលះបង់កូនលះបង់ប្រពន្ធហើយយើងមានលះបង់ប្តីបានទេអត់លះបង់កូនបានទេអត់ឃើញទេញោមអញ្ចឹងពួកដែលលោកមានសន្តានជាអ្នកប្រាថ្នាជាបារមីធម៌ខ្ពស់គឺលោកលះបង់បែបហ្នឹងអទានអ្នកបរមត្តបារមីព្រះអង្គវះបេះដូងឲ្យជាទានដោយកើតជាទន្សាយលោតចូលភ្លើងឲ្យចំណៃដល់ឥន្ទព្រាមយើងធ្វើបានទេអត់បានទេអញ្ចឹងធ្វើអាធម្មតាហ្នឹងដើម្បីឲ្យញោមហ្នឹងសប្បាយចិត្តក្នុងការធ្វើមែនទេញាតិញោមបរិស័ទមនុស្សចូលចិត្តរីករាយក្នុងការធ្វើទានហ្នឹងលោកនិយាយពីសិលសីលកថាលំដាប់ទី2និយាយពីកថាសិលសិលនេះបានន័យថាអប់រំហើយដល់វាអប់រំហើយចេះធ្វើទានចេះធ្វើអីក៏ដោយប៉ុន្តែត្រូវអប់រំកាយឲ្យស្អាតវាចាឲ្យស្អាតចេះធ្វើកាយមិនប្រព្រឹត្តពើអាក្រក់លួចឆក់ប្លន់អីទេឃើញទេញាតិញោមអមានមាត់ហ្នឹងវាចាហ្នឹងនិយាយព្រោះព្រោះនិយាយពាក្យពិតទៀងត្រង់មិននិយាយពាក្យឆបោកភូតកុហកអ្នកណាទាំងអស់ឃើញទេញាតិញោមអចិត្តសម្អាតចិត្តចិត្តហ្នឹងឲ្យស្អាតកុំចេះតែគិតរឿងមិនមានប្រយោជន៍កុំចេះតែគិតរឿងណាដែលនាំឲ្យយើងវាសៅមងវាក្តៅក្រហាយឲ្យចិត្តហ្នឹងវាស្ងប់ស្ងប់តែប៉ុណ្ណឹងអ្វីដែលយើងរីករាយបានសប្បាយចិត្តបានធ្វើឲ្យចិត្តរីកប៉ុណ្ណឹងទៅអាកន្លែងណារឿងខ្លះវានាំឲ្យទុកធ្ងន់ហ្នឹងកុំឲ្យគិតហ្នឹងវារឿងហ្នឹងវាច្រើនពេកអីចឹងទៅឃើញទេចិត្តគេនិយាយពីសិលឃើញទេញាតិញោមយល់អានិយាយពីសិលអញ្ចឹងដល់ពេលហើយឲ្យមនុស្សរស់ក្នុងសង្គមមនុស្សហ្នឹងមានសិលធម៌ដូចគ្នាចេះរស់នៅចេះនិយាយពាក្យទៀងត្រង់ដាក់គ្នាឃើញទេចេះមានកាយវិចាមិនចលើមមិនចលើសបើសមិនកេងមិនកាំងមិនវាយមិនកាប់មិនចាក់គឺលោកពយល់ពីសីលកថាហ្នឹងមកដល់កថាទី3សក្កៈនិយាយពីឋានសួគ៌ពាក្យដែលនិយាយពីឋានសួគ៌គឺស្ថិតនៅក្នុងភពរបស់កាមហើយឋានសួគ៌ចតុមហាតាវតឹងយាមេតសិទ្ធនមេរតីបរិនិមិត្តមិននោះញាតិញោមលោកត្រូវពយល់ថាតើឋានសួគ៌នោះមានអីខ្លះសម្បត្តិនៃឋានសួគ៌ហើយយើងអត់ដែលបានទៅអាត្មាក៏អត់ដែលបានទៅចេះតែគុណឯងដែលអង្គុយធေါ်ឃើញទេវតាមិនដែលឃើញសោះឃើញដែរគេពេលគេអភិសេកឃើញគេតែងខ្លួនទេវតាហ្នឹងទេវតាទេវតាចុះមកឃើញក្នុងទូរទស្សន៍ឃើញក្នុងទូរស័ព្ទមែនទេញោមតែសួរដែរឃើញពិតអត់ដែលចេះដឹងពីណាព្រះសម្ដែងមានពេលនោះញាតិញោមដែលដែលស្ដាប់រឿងមានពេលមួយនោះព្រះសម្មាសម្ពុទ្ធនាំនុនដែលជាប្អូនរបស់លោកទៅទស្សនាឋានតាវតឹងញាតិញោមដែលឮដែរណាព្រះនុននោះនុនហ្នឹងមិនត្រូវប្អូនរបស់ព្រះអង្គកូនរបស់នាងប្រជាបតិកោតមីហ៎នុនហើយនឹងនាងរូបនន្ទាមិនបងប្អូនបកាថាម៉ែខុសគ្នាឪតែមួយហ្នឹងហើយប្រជាបតិកោតមីក៏មិនមែនសាច់ឆ្ងាយដែរម្ដាយមីងហ្នឹងប្រជាបតិកោតមីត្រូវប្អូនរបស់នាងសិរិមហាមយាបកើតដល់ពេលសិរិមហាមយាលោកមានគាត់មានបុត្រតែមួយគឺពពុទ្ធហ្នឹងហើយហើយបានតែ7ថ្ងៃនាងក៏ស្លាប់ទៅសោយព្រះវិឡាល័យអញ្ចឹងកូនដែលត្រូវមកចិញ្ចឹមគឺនាងកោតមីអ្នកចិញ្ចឹមព្រះបរមពោធិសត្វយើងដល់ពេលនាងមានកូនខ្លួនរបស់នាងគឺនុននឹងមួយរូបនន្ទាមួយអញ្ចឹងត្រូវបងប្អូនបកើតមែនទេញោមថ្ងៃដែលនុនមកកាមិនពពុទ្ធមកហើយនុនហ្នឹងខ្លាចបងណាខ្លាចបងអត់ហ៊ាននិយាយមួយបងថាម៉េចឯងបើបងថាម៉េចគឺចាខ្លាចខ្លាចដែរចាប់ដល់ហើយព្រះអង្គមកមង្គលការនាងជាអ្នកបតៈកល្យាណីស្រីស្អាតនាងនោះស្អាតណាហ្នឹងហើយហើយដល់ពេលព្រះអង្គយាងមកហើយសួរនុនទេសួរថា នាងនុនជួយកាន់បាត់ឲ្យតថាគតបន្តិចកាន់ចេញពីរោងការទៅនុននឹងគិតថាប្រហែលដល់លបងមុខពពុទ្ធពពុទ្ធឲ្យបាត់វិញហើយឡប់មកវិញហើយឯនាងជាអ្នកបតិកល្យាណីជាប្រពន្ធមើលតាមប្អួយដឹងតែប្តីអញទៅអត់បានមកវិញព្រោះល្បីហើយតែប្រពន្ធហៅតាណាទៅមិនងាយមកវិញទេដឹងដឹងអាបួសមកអញ្ចឹងសូត្រស្នេហ៍បល័យស្នេហ៍ តុរាំងខោ ថាម៉េចលោកចា រាំងខោកេឆាយាសេ តុរាំងខោ កេឆាយាសេ អកិឆាយាសេណាបល័យស្នេហ៍នោះបល័យស្នេហ៍នោះបើយកដាក់ណាក៏អត់ប្រកែដែរណែបានន័យថាបានន័យថាបើយើងនិយាយភាសាយើងរាល់ថ្ងៃថាបងសម្លាញ់អើយកុំទៅយូរពេកអូននៅចាំបល័យហ្នឹងអញ្ចឹងហ្នឹងបល័យហ្នឹងប្រែតែអញ្ចឹងបងអាយកុំទៅយូរពេកអូននៅចាំដើម្បីឲ្យចេញពីផ្ទះទៅសំណោះអាពាកហ្នឹងដែលប្រពន្ធផ្ដាំហ្នឹងហើយនោះនោះឮតែប្រពន្ធថាអញ្ចឹងអញហើយដឹងកាលបានប្រពុតយកបាតវិញចង់ឲ្យបាតវិញតែបើព្រះអង្គមិនតាន់ថាអីអត់ហ៊ានឲ្យចេះតាមតាមព្រះអង្គមិនយកព្រះអង្គមិនយកព្រះអង្គជាមុនទៅនុនជាដើរតាមរហូតដល់វត្តដល់វត្តតែដល់វត្តលោកយកបាតអញបានទៅផ្ទះវិញហ่ะលោកយកបាតហើយសើលោកទទួលបាតសួរនុននុនឯងចង់បួសអត់អត់ហ៊ានប្រកែកទៀតបួសព្រះអង្គបួសគេដែរញោមអត់ប្រកែកអីព្រះអង្គមានបខំណាព្រះអង្គចង់បួសចង់ព្រះអង្គចង់បួសបួសតើបួសហើយមានបានរៀនធម៌ណាឡើយនឹកនឹកអីបល័យវិញទៅ តុរាំងខោអាយពតៈ តុរាំងខោអាយពតៈអកិឆាយាសិណាបងអើយបងកុំទៅយូរពេកអូនចាំវានៅលឺនោះប្រចង់ប្រេះធុងអាហ្នឹងឯងបួសហើយមានរៀនធម៌ណាទេទៅការឲ្យសុខចិត្តការឲ្យមកបួសយើងគិតមើលញាតិញោមហើយនាងជាតៈជាអ្នកបតិកល្យាណីបើតែស្រីដែលស្អាតនៅជនបទរត់បានទេគឺស្អាតហ្មងបួសហើយអត់រៀនធម៌អត់អាចនឹកតែប្រពន្ធហ្នឹងបងអើយកុំទៅយូរពេកអូននៅចាំណាបងណាណាតែនៅលឺអាហ្នឹងញោមហ្នឹងហើយកើតទុកបាយក៏មិនឆាន់ធម៌ក៏មិនរៀនបានព្រះអង្គថាព្រះអង្គសួរម្នាក់នុនមិនបានមិនរៀនធម៌មិនបានមិនឆាន់មិនអីអញ្ចឹងនុនឯងកើតអីពុទ្ធសួរអញ្ចឹងបាននុនប្រាប់ព្រះអង្គប្រាប់ត្រង់ហ្មងលេកុហកប្រាប់ត្រង់ហ្មងបើពិតព្រះអង្គនឹកប្រពន្ធខ្ញុំព្រះអង្គចង់សឹកនឹកប្រពន្ធប្រពន្ធនុនឯងស្អាតស្អាតព្រះអង្គស្អាតណាស់នេះស្អាតឥឡូវកុំអាលតថាគតឲ្យសឹកតែឥឡូវទៅដើរលេងមួយតថាគតសិនតថាគតនាំទៅលេងសិនរួចពីដើរកំសាន្តហើយចាំដល់ឯងសឹកចោះដឹងនាំទៅដើរលេងណាទៅដើរលេងតាវតឹងហ្នឹងណាញោមនឹងនាំទៅដើរលេងនៅតាវតឹងដែរប្រយមួយព្រះអង្គបាត់ស្រាប់ដល់បាត់នោះដល់តាវតឹងបាត់ស្រាប់តែទៅដល់អាផ្លូវចូលទៅតាវតឹងហ្នឹងព្រះអង្គនិមិត្តស្វាមួយស្វាតាវតឹងស្វាក៏ស្អាតដែរណាស្វាហ្នឹងហើយម្នាក់នុនឃើញទេនោះបើពិតព្រះអង្គឃើញស្អីនោះស្វាព្រះអង្គហ្នឹងថាស្វាតាវតឹងស្វាទេវតាតែទៀតហ่ะព្រះអង្គនាំទៅវិមានរបស់ទេពធីតានេះវិមានទេពធីតានោះកន្លែងអប្សរនេះកន្លែងអប្សរនោះគេចុះមកថ្វាយអង្គមព្រះអង្គអីហ្នឹងនុនឃើញទាំងអស់គ្រប់កន្លែងហ្នឹងហ្នឹងហើយនាំទៅទាំងអស់ទៅបានអស់ចិត្តហើយត្រឡប់មកវិញណាត្រឡប់មកវិញណាញោមត្រឡប់មកដល់វត្តចេតពុនវិញដដែលហើយព្រះអង្គសួរមិនទៅនុននឹកនាងជាអ្នកបតិកល្យាណីដែរទេព្រះអង្គដូចអត់នឹកផងដូចនឹកនឹកនាងឯណាតាវតឹងឯនោះគេដែរញោមអញ្ចឹងមនុស្សប្រុសមិនបានទេណាចិត្តចិត្តចឹងណាញោមណាញោមស្រីស្រីមិនអញ្ចឹងហ៎ណាចិត្តនឹកណាហ្នឹងណាគេណាដល់ពេលហើយចាប់ដល់អាចុះគេថានឹកនាងជាអ្នកបតិកល្យាអត់ទេបងនាងនឹងមុខអត់ស្អាតទេមិនបានប្រហែលស្វាដែលយើងឃើញមុននឹងផ្លូវនឹងណាព្រះអង្គអូតើតានាងនោះមុខអត់បានប្រហែលស្វាប្រហើយគេទេញាតិញោមតែនាងនោះស្អាតស្អាតច្រើនណាស់ព្រះអង្គអញ្ចឹងបានព្រះអង្គថាឥឡូវបើសិនជានរណាចង់បាននាងនាងនឹងធ្វើប្រពន្ធណាខំប្រឹងរៀនហើយបដិបត្តិធម៌ទៅបាននាងហ្នឹងហើយ ចាប់ពីពេលហ្នឹងទៅលែងចង់សឹកគិតតែខំរៀនបដិបត្តិធម៌ញោមបំណងចង់បានតាវតឹងហ្នឹងនាងហ្នឹងដល់ហ្នឹងធ្វើប្រពន្ធណាខំប្រឹងខំប្រឹងសាវិច័យដល់វាមិនមែនតែទៅជាបានរឿងហ្នឹងវាចាក់ធ្លុះក្នុងធម៌សម្ដេចព្រះអរហន្តបាត់ ដាច់ព្រះអរហន្តភិក្ខុភិក្ខុហ្នឹងនាំគ្នារិះគន់លើកទោសអើនុនខំប៉ឹងរៀនធម៌ហ្នឹងតាមពិតទៅគ្មានតែចង់បានទេចង់បាននាងនក់នៅទេពធីតាណាធ្វើប្រពន្ធអៀនខ្មាស់បដិបត្តិរហូតសម្រេចព្រះអរហន្តឈប់ឈប់សឹកទៅញោមវាទៅអញ្ចឹងឯងញោមហ៎ចឹងបាននៅថ្មថាដឹងដឹងដឹងឋានសួគ៌ដោយសារណាណាដោយសារព្រះហ្នឹងឃើញទេព្រះនាំនុនទៅហ្នឹង នាងណាស្អាតខ្លះស្អាតខ្លះយើងចេះសម័យគិតមើលមើលព្រះអង្គអ្នកសំដែងតើមែនទេញាតិញោមហ្នឹងហើយព្រះមោគលានក៏លោកធ្លាប់ទៅលេងទៅដោយរិទ្ធរបស់លោកមកអញ្ចឹងបានន័យថាបើយើងនិយាយពីឋានសួគ៌ល្អហើយតែចង់ឲ្យបានសម្បត្តិជាឋានសួគ៌លោកលើកពីធម៌ដែលនាំឲ្យទៅកើតទេវតាឃើញទេញាតិញោមយើងខំធ្វើឃើញទេ ដល់ អញ្ចឹងសម្រាប់អីសម្រាប់សត្វលោកដែលមិនមែនមានបំណងប្រាថ្នាឲ្យរួចចាកទុក្ខគឺគ្រាន់តែនៅក្នុងវត្តដាក់ធ្វើបានឃើញទេញោមអញ្ចឹងហើយបានមនុស្សយើងដល់ច្រើនប្រឹងហ្នឹងប្រឹងមិនសូមឲ្យជាតិក្រោយទៅបានរូបស្អាតសូមឲ្យជាតិក្រោយទៅបានចេះសូមឲ្យជាតិក្រោយទៅមានញាតិមិត្តច្រើនសូមឲ្យជាតិក្រោយទៅមានយសស័កច្រើនសូមឲ្យជាតិក្រោយទៅរកស៊ីបានតែអញ្ចឹងអញ្ចឹងវត្តដាក់ហ្នឹងគឺនៅជាប់អាត្រង់ហ្នឹងមកអំពីចំណុចដែលសត្វលោកខ្លះលោកត្រេកត្រអាលជាមួយនឹងរឿងហ្នឹង ដល់តែសត្វលោកខ្លះលោកមាននិស័យសន្សំច្រើនមកហើយបារមីច្រើនហើយឃើញសេចក្តីទុក្ខក្នុងវត្តដាក់ហ្នឹងហ่ะទោះបីមានសម្បត្តិទោះបីចេះដឹងទោះបីខ្ពង់ខ្ពស់ទីបំផុតក៏វាអត់រួចអំពីទុក្ខហ្នឹងគឺជារាទុក្ខជាធិទុក្ខមរណៈទុក្ខណាវាកិច្ចអត់រួចចឹងខ្លះក៏ចាស់ខ្លះសូមប្រាថ្នាដើម្បីចេញចាកទុក្ខហ្នឹងឯងឈប់ឲ្យមានការបន្តទៅទៀតគេនេះញាតិញោមបានមានព្រះអរហន្តាអរហន្តីស្អីស្អីហ្នឹងព្រមព្រាតហ្នឹងដោយសារបារមីគេមិនសមរាប់អសង្ខ័យកັບដើម្បីឲ្យរួចចាកអំពីវត្តដាក់ទុក្ខនេះដោយមើលឃើញវត្តដាក់នេះគឺជាទុក្ខហ្មងតែយើងបឋមជនមើលឃើញវត្តដាក់នេះគឺជាទីសប្បាយ កន្លែងណាក៏ ឃើញទេញោមឯចំណែកអរិយបុគ្គលមើលឃើញយើងក្នុងវត្តដាក់នេះជាកន្លែងដែលមានសេចក្តីទុក្ខតែម្ដងឃើញទេញោមចឹងបានមានមានដីកាមួយនោះលោកថាព្រះអរហន្តលោកមិនខ្លាចទេស្លាប់តែលោកខ្លាចទេដែលការកើតនោះឃើញទេញោមចឹងបើយើងវិភាគវិញចឹងមែនកើតវានាំមកទាំងអស់ឯស្លាប់ជាទីរំលត់បងនៃសេចក្តីទុក្ខតែយើងបឋិជនធម្មតាស្លាប់ទៅមកវិញដែរចឹងឥឡូវនេះបើនិយាយពីធម៌ហ្នឹងវាច្រើនណាស់បើទេសបំអស់វែងទៅមិនបានសមុទ្រទី1ណាហើយ4សមុទ្រនោះមិញហ៎លោកចា 4 4សមុទ្រហើយណាទី1នេះបែកអូហូស្ទឹងនឹងមកបានបានចេញរកកន្លែងចេញឃើញនេះវិលហ្នឹងវិលទៅវិលមកវិលចុះវិលឡើងអាឡ័យតានិយាយរឿងសមុទ្រកាលសមុទ្រកាលវិលចុះវិលឡើងជាប់លោកនេះមិនដឹងមកប៉ុន្មានបានចប់ហើយញោមអ្នកអង្គុយនៅហ្នឹងលោកទេសពីសមុទ្រកាមអញ្ចឹងសរុបមកវិញត្រង់ពាក្យឲ្យខ្លីថាសមុទ្រកាមគឺការប្រាថ្នារបស់មនុស្សសត្វលោកហ្នឹងវាអត់មានទីបញ្ចប់ណាញាតិញោមណាចង់បានរហូតបើចង់ឲ្យឈប់ចង់ឲ្យចប់គឺយើងឈប់ចង់តែឈប់ចង់គឺចប់ដល់រាប់ណានៅចង់ដល់រាប់នោះគឺមិនចប់ទេណាញាតិញោមណាឥឡូវចូលដល់សមុទ្រទី2ខ្លីៗគឺហៅថាតដ្ឋិអោខៈណាតដ្ឋោខៈគឺមហាសមុទ្រគឺតដ្ឋិហ្នឹងហើយហើយតដ្ឋិហ្នឹងពិបាកពយល់ទៀតច្រើនណាស់ញោមអាការដែលយល់ណាយល់ហ្នឹងវាច្រើនណាស់យល់ខុសគ្នាស្រឡះយល់ខុសស្រឡះអត់មានត្រូវទេដល់ថ្ងៃនេះពេលខ្លះប្តីប្រពន្ធនៃប្តីប្រពន្ធហ្នឹងតដ្ឋិយល់ចឹងវិញណាយល់ចឹងឆ្លោះគ្នាតែផ្លែតអត់ចាំយូរណាចឹងអាការដែលយល់ហ្នឹងពិបាកណាស់ណាញាតិញោមណាខ្លះទៅជាសមាទិដ្ឋិខ្លះទៅជាមិច្ឆាទិដ្ឋិចាំថ្ងៃណាមានឱកាសល្អចាំទេសឲ្យស្ដាប់ទិដ្ឋិមានច្រើនណាស់ញោមណាភវោខៈចំនួនគឺភពមហាសមុទ្រគឺភពណែភពហ្នឹងហើយមិនងាយមិនងាយទៀតណាមហាសមុទ្រធំហើយភពហ្នឹងវិលកើតវិលទៅមកទៅមកហ្នឹងភពហ្នឹងហើយភពមានតែ3ទេកាមភពរូបភពអរូបភពឥឡូវយើងនៅក្នុងភពកាមនៅក្នុងជាន់ទី5យើងរាល់ថ្ងៃនេះហើយនៅរូបភព16 អារូបភព4ទៀតហើយមិនដឹងណាណីទេហើយអត់ទេរឿងហ្នឹងមិនដឹងណាណីទេអញ្ចឹងយើងគ្រាន់តែយល់ខ្លួនឯងថាមហាសមុទ្រនៃភពនេះក៏យើងមិនអាចឆ្លងផុតដែរធំជាងមហាសមុទ្រដែលព្រះបរមពោធិសត្វហែលបាញ់មិញទៅទៀតយល់ទេញាតិញោមហ្នឹងហើយធំណាស់គឺជាមហាសមុទ្រនៅក្នុងវដ្តដាក់សង្សារនេះហើយអញ្ចឹងហើយបានញោមញោមស្រីក៏ដូចជាកូនចៅរបស់លោកឧត្តមសេនីយ៍តូខែមនិនហ្នឹងយើងត្រូវចាំថាមិនមែនជាតិហ្នឹងយើងជាប្តីប្រពន្ធគ្នាតែប៉ុណ្ណឹងណាយើងធ្លាប់វិលកាលមុនកូនយើងកាលមុនឪយើងឡប់ទៅឡប់មកកាលមុនញាតយើងហើយឥឡូវគាត់ទៅវិញក៏ទៅជាតិក្រោយទៀតមិនដឹងទៅណាទៅណីទៀតឡប់ទៅឡប់មកមកដល់យើងអញ្ចឹងហៅថាវត្តដាក់ទុកគឺកន្លែងហ្នឹងកន្លែងទៅមកទៅមកជួបប្រត់ជួបវាអត់មានអីជាអមតៈឡើយមែនទេញោមណោះយល់ទេញាតិញោមយល់ទេអញ្ចឹងយើងរៀនទទួលស្គាល់ការពិតថាបើកាលណាយើងទទួលស្គាល់ការពិតវាយកនៃការស្ដាយរបស់យើងកាត់បន្ថយកាត់បន្ថយត្រង់អីត្រង់យើងអត់អាចបដិសេធជាមួយនឹងរឿងនឹងបានព្រះករណាព្រះរាជបិតានរោត្តមសីហនុឃើញទេស្ដេចផែនដីរាជយំពេញមហានគរជួយសង្គ្រោះមកវិញមិនបានផងនៅតែសគត់ដដែលហ្នឹងមែនទេញាតិញោមណាព្រះសម្មាសម្ពុទ្ធបរមគ្រូជាពុទ្ធផងតែតាំងពីដាក់កំណត់ថា3ខែហ្នឹងនឹងបរិនិព្វានតើមានសត្វលោកណាមួយដែលទៅខត់ព្រះអង្គបាននោះញោមព្រោះអាយុសង្ខារហ្នឹងត្រូវកំណត់ត្រឹម8គត់ទេហ្នឹងទោះបីមមិនមករតនីក៏នៅតែប៉ុណ្ណឹងដែរកម្មហ្នឹងត្រូវឲ្យតែប៉ុណ្ណឹងហ្មងញាតិញោមត្រូវតែប៉ុណ្ណឹងហ្មងអត់មាននរណាមកខត់ព្រះបានទេណាញោមឯលោកឧត្តមសេនីយ៍តូខែមនិតហ្នឹងអាយុត្រូវតែ63ហ្នឹងហ្មងទាញទៅណាក៏មិនហួស63ដែរព្រោះកម្មគាត់ត្រូវធ្វើបានត្រឹម63ហ្នឹងហ្មងណាតែពុទ្ធលោកប្រាប់ទៀតណាញោមណាក្នុងដីកាខ្លះលោកថាសត្វលោកតពួននៅញាប់ភ្នំទៅនៅក្រោមសមុទ្រឃើញទេអទៅនៅលើអាកាសទៅនៅក្នុងណាដែលបិទចិត្តដែលគេចពីមច្ចុរាជរួចមិនអាចគេចរួចឡើយឃើញទេញាតិញោមអាហ្នឹងយើងរៀនទទួលស្គាល់ការពិតចឹងតែថ្មីថ្មីឲ្យថាមិនសោកមិនស្ដាយមិនមែនទេមិនងាយទេតែដល់យូរទៅកាត់ដំសាយតិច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 ដូចអាត្មាមានម៉ែស្លាប់ដែរបើម៉ែស្លាប់ដំបូងស្លុតណាញោមចុះម៉ែរបស់យើងទៅណាហៅម៉ែបាត់ហៅម៉ែបាត់រមម៉ែហើយដល់ម៉ែស្លាប់បាត់ហើយយើងទទួលយកបានដែរតែដល់យូរយូរទៅឥឡូវម៉ែអាត្មាស្លាប់ជាង20ឆ្នាំហើយ20ឆ្នាំហ្នឹងហើយអញ្ចឹងដល់ម៉ែស្លាប់20ឆ្នាំហើយខណៈអនុស្សាវរីយ៍វានៅលើម៉ែប៉ុន្តែឲ្យតែសោកថាម៉ែយំនឹកម៉ែអើវាយំដែរម្ដងកាលវារន្ធត់អាខ្លួនឯងដែរវាអាចដែរម្ដងកាលនៅពេលដែលយើងបាត់ម៉ែនៅពេលដែលយើងអារម្មណ៍បែបហ្នឹងកើតឡើងវាអាចឆាវដែរមិនអញ្ចឹងទេញាតិញោមតែថាឲ្យកំសត់រហូតវាអត់ទេអញ្ចឹងអាថ្មីថ្មីអញ្ចឹងយើងមិនអាចទទួលយកបានទេប៉ុន្តែយូរទៅញោមយល់តិចតិចទៅស្រាក់ទៅស្រាក់ទៅអញ្ចឹងបានអាត្មាឃើញបុណ្យច្រើនណាបុណ្យស្លាប់យំស្រាប់ដល់ខួបមួយឆ្នាំលេងដាក់អកដងរំពេញទាំងអស់អាហ្នឹងវាមកហេតុផលអញ្ចឹងណាញាតិញោមណាតែយើងត្រូវរៀនទទួលស្គាល់ថាវត្តដាក់ទុកគឺវាអញ្ចឹងឯងយល់ទេញាតិញោមយល់ទេមួយទៀតអវិជ្ជាអវិជោខៈអាហ្នឹងមិនបាច់និយាយអាហ្នឹងឫសគល់អ្នកបង្កើតចឹងស្មាគ្រាន់តែបញ្ជាក់ប៉ុណ្ណឹងថាមហាសមុទ្រទុកនេះយើងហែលមិនរួចទេហើយការជួបហើយនឹងប្រត់គ្នាក៏យើងមិនអាចបដិសេធបានដែរថ្ងៃនេះយើងអង្គុយជុំគ្នាថ្ងៃហ្នឹងញាតិញោមអង្គុយជុំគ្នាថ្ងៃហ្នឹងថ្ងៃក្រោយយើងនិយាយយ៉ាងយូរចុះ50ឆ្នាំទៀតពួកយើងប្រហែលជាបាត់ពីទីហ្នឹងហើយតាមពិភាក្សាមើលណាញាតិញោមណាឥឡូវយើងមិនបាច់ថាមនុស្សទេយើងនិយាយរឿងស្ថានភាពភូមិតាយើងញោមចុះកាលពីជំនាន់ប៉ុលពតមកឥឡូវក៏ភូមិតាយើងមិនដូចមុនដែរមែនទេញាតិញោមមែនទេញាតិញោមហើយផ្លូវក៏ខុសពីមុនដែរមែនទេហាផ្លូវលេខ2ទៅចុចអា Google ពីដើមមកប្រហែលថា10ឆ្នាំមុនចុចចុះចុចឡើងឃើញវត្តប្រាសាទនាងខ្មៅអាត្មាមានដើមពិលទឹកបារាំងនៅពេញហ្នឹងមានមកកកដល់ចូលមកមើលឥឡូវអត់មានអាលីអាហ្នឹងតែធម្មជាតិ10ឆ្នាំសោះណាមែនទេញាតិញោមចុះយើង យើងក៏នឹងវិលត្រឡប់ចឹងដូចគ្នាតិចទៀតបាត់បង់ពួកយើងហើយដូច្នេះអ្វីដែលល្អ ព្រះសម្មាសម្ពុទ្ធត្រាំបរិស័ទមុននឹងពេលបរិនិព្វានថាការងារណាធ្វើរឿងល្អល្អនឹងមិនទាន់ហើយរូតធ្វើហើយដោយសេចក្តីមិនប្រមាទពុទ្ធផ្ដាំអញ្ចឹងណាញាតិញោមអញ្ចឹងអំពើល្អមិនទាន់សាងចិត្តសាងរាល់ថ្ងៃទៅណាញោមណាឆ្លោះជាមួយម៉ែអីមិនទាន់ត្រូវគ្នារូតនិយាយគ្នាទៅហ្នឹងហើយហើយញោមញោមហ្នឹងដែលថាស្អប់កូនណាអញលែងនិយាយរកកូនហ្នឹងរូតប្រាប់គ្នាថាឈប់ស្អប់គ្នាទៅធ្វើល្អជាមួយគ្នាទៅមិនបានប្រមាណទេ10 20ឆ្នាំពួកយើងបែកគ្នាទៀតហើយមែនទេញោមណោះមិនចឹងហ៎ញាតិញោមនេះធម្មទេសនាយប់នេះមានតែប៉ុណ្្នឹងឯងសូមអនុមោទនាខុសឆ្គងយ៉ាងណាសូមអស់លោកអភ័យទោសប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្កពេនសមត្តាពធទេសនាចប់ប៉ុណ្ណេះអេវ៉ាំងនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថុរតនតយស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតន៍ព្រះធម្មរតន៍និងព្រះសង្ឃរតន៍ដោយសេចក្តីគោរពជ្រះថ្លាដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះព្រះគុណម្ចាស់ព្រះថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងពងពោះពីខ្ញុំព្រះករុណាអ៊ីតោបរាំងធម្មងទេសេសាមិតិតីអំពីការប្រពធ្វើបទនមស្ការដ៏សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអាត្មាភាពនឹងលើកយកនៅពធទេសនាដើម្បីសម្ដែងប្រគេនចែកជូនព្រះគុណម្ចាស់ពុទ្ធបរិស័ទអស់លោកទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងៗខ្លួនរាត្រីយប់នេះជារាត្រីយប់ថ្ងៃសៅរ៍8រោចខែភទ្របទឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី7ខែតុលា2023ដោយថ្ងៃនេះក្រុមគ្រួសារនៃសពមានប្រាក់កែវស្រីប្រាក់សំប្រុសប្រាក់គុណស្រីប្រាក់សុកប្រុសប្រាក់គៀនស្រីប្រាក់ជាវប្រុសមានវិយោគព្រោះញោមឧបាសិកាស្រីអំស្រីកេងដែលបានទទួលមរណភាពទៅកាន់លោកខាងមុខក្នុងជនមេយុ95ឆ្នាំពិធីបុណ្យនេះប្រារព្ធធ្វើនៅគេហដ្ឋាននៃសពស្ថិតនៅភូមិតពាំងទ្រាឃុំរវៀងស្រុកសំរោងខេត្តតាកែវអស់លោកពុទ្ធបរិស័ទជាពិសេសគឺម្ចាស់ដើមទានប្រធានបុណ្យក្រុមគ្រួសារនៃសពបាននិមន្តធម្មកតិកាចារ្យដើម្បីសម្ដែងពធទេសនាគឺរូបអាត្មាភាពឲ្យជាធម្មកថា ដើម្បីបានឱកាសលើកឡើងនៅពធទេសនាខ្លះខ្លះចែកប្រគេនជូនជាធម្មទានថ្ងៃនេះគឺបើយើងវិភាគទៅលើបុណ្យសពរបស់គាត់គឺថាអាយុកាលដល់ទៅ95ឆ្នាំដែលញោមហើយនឹងអាត្មាមិនដឹងថារស់បាន95អត់ទេបើបាន95មែនអណាយកដែរយកដែរចុះបើ70ឡើងវេទនាម្លឹងហើយយកកៅជាងមកទៅអីអឺបើ60ជាងនេះ70នេះឈឺនោះឈឺពេកហើយណាបើហើយយក95មកនៅអំពលទុកអីទៀតមុំមុំស្លាប់ទៅនៅទៅអីទៅមែនណាយកនិយាយមែនអាយុមកវែងបើសុខភាពល្អមិនវែងអីទេចុះបើលេខ70វែងរហូតមក95ស្លាប់ថ្ងៃណាវល់ណាស់ណាញោមណាចេះអាត្មាទេសអញ្ចឹងបានន័យថាម៉េចទៅដែលគុណឯងចង់ឲ្យគេអាយុវែងទៀតណាអត់ទេអាយុវាគ្រាន់តែជាអាយុទេវែងឬខ្លីវាគ្រាន់តែជាអាយុទេតែរឿងដែលសំខាន់ក្នុងមួយឆ្នាំមួយឆ្នាំរបស់យើងនៃអាយុហ្នឹងតើសាងគុណតម្លៃសម្រាប់ខ្លួនឯងបានប្រមាណ60 70ហ្នឹងតើបុណ្យបានកម្រិតណាហើយហ្នឹងហើយបើ70 60ហ្នឹងបានច្រើនហើយយើងត្រូវរៀនធ្វើអញ្ចេះពេលណាបើកថ្ងៃញាក់ឡើងឃើញព្រះអរុណរះឡើងយើងថាអរគុណណាខ្ញុំរស់បានមួយថ្ងៃទៀតហើយហ្នឹងអញ្ចឹងហើយរស់ក្នុងមួយថ្ងៃទៀតហ្នឹងធ្វើអីទៀតបើសាងល្អបន្តទៀតគឺនៅមានពេលបើកព្រះអាទិត្យរះឡើងមកទៀតអរគុណណារស់បានមួយថ្ងៃទៀតអាហ្នឹងអញ្ចឹងសួរថាយ៉ាងម៉េចបានអញ្ចឹងដូចគុណឯងទេសហ្នឹងដូចមិនសូវយល់ដូចវល់វល់មិនមកចូលចិត្តទេសឲ្យញោមវល់វល់អញ្ចឹងដើម្បីគិតព្រោះពាក្យថាអាយុពាក្យថាចាស់មិនមែនអ្នកអាយុច្រើនបានបុណ្យច្រើនទេណាអ្នកធ្វើបុណ្យច្រើនមិនបានបុណ្យច្រើនហើយបើអាយុវែងនឹងធ្វើតែបុណ្យទៀតល្អហ្មងព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាអញ្ចេះថាអ្នកមានអាយុដល់ទៅ100ឆ្នាំរស់ជាមួយនឹងការទ្រុសសិលមិនស្មើនឹងអ្នករស់ត្រឹមតែមួយថ្ងៃតែគេមិនទ្រុសសិលឡើយឃើញទេញាតិញោមហ្នឹងហើយរៀងសតិចហ៎រៀងច្បាស់តិចហ៎ខ្ចីហ៎អរគុណណាស់បានបញ្ចូលឥឡូវយើងវិភាគមើលរស់100ឆ្នាំ តែរស់នៅជាមួយនឹងការទ្រុសសិលមិនស្មើនឹងអ្នករស់មួយថ្ងៃតែគេមិនទ្រុសសិលឡើយឃើញទេញាតិញោមដូចព្រាហ្មណ៍ម្នាក់សម័យព្រះឈ្មោះថាពាហិយៈព្រាហ្មណ៍ពាហិយៈទារុជ័យឈ្មោះអញ្ចឹងណាញោមពាហិរៈទារុជ័យធ្វើដំណើរតាមសំពៅស្រាប់តែសំពៅហ្នឹងវាធ្លាយកដាលសមុទ្រដល់ធ្លាយកដាលសមុទ្រអ្នកក្នុងសំពៅស្លាប់អស់សល់តែគាត់មួយបានប្រទះក្តារគាត់ចេះបដែតបដែតខ្លួនទៅបើបដែតបដែតខ្លួនទៅក៏ទៅមកលើកោះមួយហើយអត់មានកៅអៅស្លៀកពាក់ឯងព្រោះតាមសមុទ្រទៅវាធ្វើយ៉ាងម៉េចឲ្យវារបូតអស់ទៅស្រួលហែលចង់ស្អីចឹកណាក៏ចឹកឲ្យតែរស់បើបានប្រទះក្តារមួយក៏មកដល់កោះមួយអត់មានអីស្លៀកពាក់យក